ចិត្តបរមត្ត121ដួងអកុសលចិត្ត12ដួងលោភៈមូលចិត្ត8ដួងសោមសោមនោសសហកតានតានថកតសម្បយតតាំងអសង្ខារកមេបយោតាំងអសង្ខារិកង្សោមនោសសហកតាំងបយោតាំងអសង្ខារិកង្សោមនោសសហកតាំងតានថកតវបយោតាំងអសង្ខារិកង្សមេខាសហកតាំងតានថកតសម្បយោតាំងអសង្ខារិកង្សឧបេខាសហកតាំងតានថកតសម្បយោតាំងអសង្ខារិកង្សឧបេខាសហកតាំងតានថកតវបបយោតាំងអសង្ខារិកង្សឧបេខាសហកតាំងតេកតវបបយោតាំងសសង្ខារិកង្សតោតមូលចិត្ត2ដួងតោមនោសសហកតាំងបតិកសំបយោតាំងអសង្ខារិកង្សតោមនោសសហកតាំងបតិកសំបយោតាំងអសង្ខារិកង្សមោហៈមូលចិត្ត2ដួងឧបេខាសហកតាំងវិជ្ជកិច្ឆាសំបយោតាំងឧបេខាសហកតាំងអហេតុកចិត្ត18ដួងអហេតុកអកុសលវិបាកចិត្ត7ដួងឧបេខាសហកតាំងចក្ខវិញ្ញាណអកុសលវិបាកចិត្តតាំងឧបេខាសហកតាំងសោតវិញ្ញាណអកុសលវិបាកចិត្តតាំងឧបេខាសហកតាំងកាយវិញ្ញាណអកុសលវិបាកចិត្តតាំងឧបេខាសហកតាំងជីវហាវិញ្ញាណអកុសលវិបាកចិត្តតាំងសហកតាំងកាយវិញ្ញាណអកុសលវិបាកចិត្តតាំងឧបេខាសហកតាំងមនោធាតុអកុសលវិបាកចិត្តតាំងឧបេខាសហកតាំងមនោវិញ្ញាណធាតុអកុសលវិបាកចិត្តតាំងអហេតុកកុសលវិបាកចិត្ត8ដួងឧបេខាសហកតាំងចាកវិញ្ញាណអកុសលវិបាកចិត្តតាំងឧបេខាសហកតាំងសោតវិញ្ញាណអកុសលវិបាកចិត្តតាំងឧបេខាសហកតាំងញាណវិញ្ញាណអកុសលវិបាកចិត្តតាំងឧបេខាសហកតាំងជីវហាវិញ្ញាណអកុសលវិបាកចិត្តតាំងសោខសហកតាំងកាយវិញ្ញាណអកុសលវិបាកចិត្តតាំងឧបេខាសហកតាំងមនោធាតុកុសលវិបាកចិត្តតាំងសោមនោសហកតាំងមនោវិញ្ញាណធាតុអហេតុកុសលវិបាកចិត្តតាំងឧបេខាសហកតាំងមនោវិញ្ញាណធាតុអហេតុកុសលកិច្ចតាំងអហេតុកកិរិយាចិត្ត3ដួងឧបេខាសហកតាំងមនោធាតុកិរិយាចិត្តតាំងឧបេខាសហកតាំងមនោវិញ្ញាណធាតុអហេតុកកិរិយាចិត្តតាំងសោមនោសសហកតាំងមនោវិញ្ញាណធាតុអហេតុកកិរិយាចិត្តតាំងមហាកុសលចិត្ត8ដួងសោមនោសសហកតាំងញាណសម្បយោតាំងសង្ខារិកាំងសោចិត្តតាំងសោមនោសសហកតាំងញាណសម្បយោតាំងតសង្ខារិកាំងមហាកុសលចិត្តតាំងសោមនោសសហកតាំងញាណវបយោតាំងសង្ខារិកាំងមហាកុសលចិត្តតាំងសោមនោសសហកតាំងញាណវបយោតាំងតសង្ខារិកាំងមហាកុសលចិត្តតាំងឧបេខាសហកតាំងញាណសម្បយោតាំងអសង្ខារិកាំងមហាកុសលចិត្តតាំងឧបេខាសហកតាំងញាណសម្បយោតាំងតសង្ខារិកាំងមហាកុសលចិត្តតាំងឧបេខាសហកតាំងញា
ញ្ញាណវបប្រយតាំងសង្ឃារិកម្មអាកុសលចត្តាំងឧបេខាសហកតាញ្ញាណវបប្រយតាំងសង្ឃារិកម្មមហាកុសលចត្តាំងមហាវិបាកចិត្ត8ដួងសោមនោសតហកតាញ្ញាណសម្បយតាំងសង្ឃារិកម្មមហាវិបាកចត្តាំងសោមនោសតហកតាញ្ញាណសម្បយតាំងសសង្ឃារិកម្មមហាវិបាកចត្តាំងសោមនោសតហកតាញ្ញាណវបប្រយតាំងអសង្ឃារិកម្មមហាវិបាកចត្តាំងសោមនោសតហកតាញ្ញាណវបប្រយតាំងសសង្ឃារិកម្មមហាវិបាកចត្តាំងឧបេខាសហកតាញ្ញាណសម្បយតបើអញ្ចឹងចាប់ដើមតែម្ដងបងជាបឋមសូមនមស្ការថ្វាយបង្គំព្រះគុណព្រះរតនត្រ័យដោយសេចក្តីគោរពជ្រះថ្លាសំសពការទាំងពួងសូមថ្វាយបង្គំព្រះគុណចាស់គ្រូព្រះវិខវជ្រៈបញ្ញោសានសជាដែលគ្រូរបស់ខ្ញុំកណានជាព្រះគ្រូចារិកានិវត្តមនីរតនារាមដោយសេចក្តីគោរពចម្រើនពរញាតិញោមទាំងអស់គ្នាបាទថ្ងៃនេះគឺថ្ងៃពុទ្ធ11ខែមិញឆ្នាំកុលឯកសារពុទ្ធសករាជ2563ដែលត្រូវនៅថ្ងៃទី19ខែកុម្ភៈឆ្នាំ2020បាទហើយនៅក្នុងថ្ងៃនេះគឺយើងសិក្សាមកដល់កំណើតមនុស្សក្នុងកាមសុគតិភូមិយប់ម្សិលមិញយើងបានសិក្សាអំពីនិយមន័យនៃមនុស្សហ្នឹងហើយយើងញាតិញោមបានស្ដាប់ពីម្សិលមិញមកក្នុងនិយមន័យមនុស្សហ្នឹងគឺជាបុគ្គលដែលមានចិត្តរុងរឿងឬក៏ក្លាហានជាអ្នកដឹងហេតុសំគូនឹងហេតុដែលមិនសំគូហើយនឹងជាមនុស្សដែលស្គាល់ប្រយោជន៍ហើយនឹងដឹងរឿងដែលជាប្រយោជន៍ឬក៏វត្ថុដែលជាប្រយោជន៍និងមិនជាប្រយោជន៍ហើយនឹងដឹងអំពីមនុស្សគឺជាបុគ្គលដែលដឹងនៅវត្ថុដែលជាកុសលនិងអកុសលហើយនឹងមនុស្សហ្នឹងគឺជាកូនចៅរបស់ព្រះបាទមនុស្សបងហើយនឹងភាពពិសេសជាងទេវតាចន្ទាវតឹងនឹងយ៉ាងណាខ្លះឥឡូវនេះយើងសិក្សាបន្តទៅទៀតតកតងទៅនឹងទ្វីបទាំង4ដែលមនុស្សយើងរស់នៅណាបងអញ្ចឹងនៅក្នុងទ្វីបក្នុងមេរៀនព្រះធម៌ហ្នឹងបានចែកទ្វីបនៃការរស់នៅរបស់មនុស្សហ្នឹងអញ្ចឹងញាតិញោមក៏បានយល់និយមន័យពាក្យមនុស្សមកក្នុងកំណើតហ្នឹងអស់ហើយហើយនៅក្នុងមនុស្សទីលំនៅរបស់មនុស្សហ្នឹងគឺមនុស្សដែលអាស្រ័យនៅលើផែនដីក្នុង4ទិសហ្នឹងគឺ
ថិតនៅក្នុងចំណែកនៃភ្នំសនេរុហ្នឹងហើយព្រោះភ្នំសនេរុហ្នឹងគឺស្ថិតនៅកណ្ដាលនៃភពមនុស្សហើយភ្នំសនេរុនេះគឺជាភ្នំដែលធំដែលជាទីតាំងនៅរបស់ពួកទេវតាទាំងឡាយនៅត្រង់ចុចចំណុចកណ្ដាលនៃភពមនុស្សបាទហើយប៉ិនបើគិតពីអង្កត់ផ្ចិតនៃផែនដីគឺនៅពុទ្ធគយាហ្នឹងកន្លែងដែលព្រះអង្គត្រាស់ដឹងហ្នឹងគឺជាផ្ចិតនៃផែនដីផែនដីទាំងមូលហ្នឹងហើយនៅក្នុងមណ្ឌលដែលនៅខាងក្រៅពីផែនដីដែលមានមនុស្សអាស្រ័យនៅហ្នឹងយើងរាប់ទៅទ្វីបធំ4ហ្នឹងមានទ្វីបតូចតូចមានប្រមាណជា2000ជាបរិវារហ្នឹងហើយនឹងភ្នំសត្តពតសត្វឬក៏យើងហៅថាសត្តបរភ័ណ្ឌគឺភ្នំ7ដែលជាបរិវាររបស់ទ្វីបតូចតូចនីមួយនីមួយហ្នឹងហ្នឹងហើយកន្លែងទាំងអស់ហ្នឹងក៏សត្វតែមានមហាសមុទ្រណាជាប់ដោយមហាសមុទ្រទាំងអស់ដូច្នេះនៅក្នុងផែនដីយើងនេះឬក៏នៅលើភពផែនដីយើងនេះមានមនុស្សរស់នៅចែកជា4ទ្វីបមួយហៅថាពពកវិទេហៈទ្វីប2ហៅថាអបរៈគោយានៈទ្វីបទី3ចម្ពូទ្វីបទី4ឧត្តរគរុទ្វីបហ្នឹងហើយនៅក្នុងអាយុនីមួយនីមួយយើងឃើញដោយសារភូមិដែលពិសេសជាងគេគឺភូមិមនុស្សចម្ពូទ្វីបហើយទ្វីបដតៃទៀតហ្នឹងมันសូវពិសេសដូច្នេះมันមានការសម្ដែងអត្តន័យនិយមន័យច្រើនទេនិយមន័យទាំង5ម្សិលមិញដែលយើងបានរៀនសិតតែនិយមន័យមនុស្សដែលនៅក្នុងចម្ពូទ្វីបនិយមន័យរបស់ទ្វីប3ដតៃទៀតគឺมันបានលើកមកសម្ដែងឲ្យបានព្រោះនៅក្នុងកម្ពីហ្នឹងมันបានរៀបរាប់ច្រើនហើយការសិក្សានឹងព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គมันមានការសម្ដែងពីភូមិនោះច្រើនព្រះពុទ្ធមានលក្ខណៈពិសេសដែលព្រះអង្គទៅអនុគ្រោះនៅពេលដែលព្រះអង្គសម្ដែងធម៌នៅឋានតាវតឹងដែលព្រះអង្គទៅឧត្តរគរុទ្វីបដែលទទួលចង្ហាន់បិណ្ឌបាតនឹងមិនបានទៅឯចម្ពូទ្វីបទេព្រះអង្គអនុគ្រោះដល់មនុស្សឧត្តរគរុទ្វីបដូច្នេះនៅក្នុងអាយុបរបស់ទេវតាដែលជាពពៈវិទេហៈទ្វីបហ្នឹងមានអាយុ700ឆ្នាំហើយនៅក្នុងពពៈវិទេហៈទ្វីបហ្នឹងបើគិតពីទីតាំងគឺនៅខាងកើតភ្នំសនេរុបងនឹងបើគិតទីតាំងណាបងនៅខាងកើតភ្នំសនេរុហើយនៅខ្មែរទសេកន្លែងនេះតិចបច្ចៈនៅក្នុង
ពពវិទេហទ្វីបហ្នឹងខាងកើតភ្នំសនេរុហើយមានដើមឈើប្រចាំរបស់គេហ្នឹងគឺឈ្មោះដើមជ្រេះនៅប្រចាំនឹងទ្វីបហ្នឹងណាហើយមនុស្សហ្នឹងអាដាក់មុខបន្តិចហើយដើម្បីឲ្យដឹងកន្លែងផ្សេងគ្នាអាយុវាផ្សេងហើយដើមប្រចាំនៅទីនោះប្រខុសហើយនឹងមនុស្សនិយាយពីមុខរបស់មនុស្សមុខដូចរូបប្រចាំមួយចម្រៀងរូបប្រចាំមួយចម្រៀងនេះមួយចម្រៀងញាតិញោមយើងកំណត់សម្គាល់មើលមិនអាចប្រចាំមួយចម្រៀងឥឡូវអាត្មាសើចមើលបន្តិចណាប្រចាំមួយចម្រៀងប្រចាំទៀតទៅមានរូបអីខ្លះវាអត់ឃើញរូបមួយចម្រៀងមានមានរូបពិបាកយករូបមកដាក់បង្ហាញញាតិញោមណាចឹងញាតិញោមគិតមើលថាប្រច័ន្ទមកចម្រៀងមកកំណត់នឹងរូបរាងមិនខ្មិចគឺមនុស្សមានភ្នែកមានអីធម្មតាប៉ុន្តែលក្ខណៈមួយកំណត់មួយចម្រៀងហ្នឹងហើយនៅក្នុងមនុស្សពពកវិទេហទ្វីបហ្នឹងគឺមុខដូចប្រច័ន្ទមួយចម្រៀងចឹងមើលទៅមានចំណិតហើយហ្នឹងហើយហើយមួយទៀតនៅក្នុងមនុស្សនៅក្នុងទីហ្នឹងស្ថានភាពនៃការរស់នៅហ្នឹងគឺมันពិបាកនៅហត់ដោយកសិកម្មពាណិជ្ជកម្មអីទេគឺមានប្រាសាទមួយវិចិត្ររចនាដោយរតន7ប្រការកម្ពស់15យោជន៍ហើយរតនៈទាំងអស់ហ្នឹងសម្រាប់តាមមនុស្សត្រូវការអញ្ចឹងអ្នកត្រូវការអីត្រូវការបរិភោគត្រូវការសម្លៀកបំពាក់ត្រូវការអីប្រាសាទមួយហ្នឹងអ្នកសម្រាប់ឲ្យមនុស្សគ្រប់បែបយ៉ាងហើយធំណាស់កម្ពស់15យោជន៍អញ្ចឹងមនុស្សនៅទីហ្នឹងរស់នៅសុខស្រួលដោយរតនៈនឹងឯងអញ្ចឹងបាននៅទីហ្នឹងមានលក្ខណៈសុខស្រួលអត់ពិបាកការຕົកអីច្រើនហ្នឹងអត់មានទេអញ្ចឹងឲ្យពុទ្ធអត់អាចទៅត្រាស់ដឹងនៅទីហ្នឹងបានទេពួកអត់មានអីត្រូវជួយអត់មានអីត្រូវពិបាកការຕົកនៅក្នុងនៅចម្ពោះទ្វីបនឹងពោពេញទៅដោយសេចក្តីទុកច្រើនការត្រាស់ដឹងអ្នកល្អខ្លាំងក៏មានអ្នកលំបាកច្រើនក៏មានការសំដែងអរិយសច្ចៈធម៌ហ្នឹងក៏ស្រួលដែរទៅមនុស្សនៅក្នុងទ្វីបដតីផ្សេងក្រៅពីចម្ពោះទ្វីបហ្នឹងរស់នៅស្ថានភាពស្តៀងនឹងទេវតាអញ្ចឹងវាស្រួលដូចទេវតាអញ្ចឹងថាស្តៀងនេះថាដូចហ្មងគ្រាន់តែវាមិនលក្ខណៈជាទេវតាប៉ុន្តែរស់នៅជាសុខស្រួលដូចទេវតាដល់ទី3នេះអបរៈអបរៈកោយានទ្វីបហ្នឹង
នៅខាងណាញញោនៅខាងលិចណានៅខាងលិចនៃភ្នំសនេរុហើយមានអាយុ500ឆ្នាំហើយមានដើមប្រចាំទ្វីបហ្នឹងឈ្មោះដើមខ្ទុំនៅខាងលិចភ្នំសនេរុមានដើមខ្ទុំដែលប្រចាំទ្វីបហ្នឹងហើយមុខមាត់ហ្នឹងមានសន្តានដូចប្រចាំពេញវងហ្នឹងមុខដូចប្រចាំពេញវងហ្នឹងហើយអញ្ចឹងគឺរូបរាងស្អាតឬក៏ហ្នឹងហើយអញ្ចឹងហើយដោយប្រចាំពេញវងហ្នឹងហើយมันមានកង្វល់ដោយកសិកម្មពាណិជ្ជកម្មអត់បាក់រស់ស៊ីអីធ្វើចំណូលអីអត់ទេហ្នឹងហើយមាននៅក្នុងភូមិហ្នឹងមានកៅដួងកៅមួយដែលសម្រាប់សក្តិបត្តនាមនុស្សគ្រប់យ៉ាងដែរបងអញ្ចឹងមានលក្ខណៈពិសេសអញ្ចឹងខ្លីៗអញ្ចឹងទៅហើយបន្តទៅទៀតមនុស្សចម្ពូទ្វីបយើងនេះអាខាត់ខាងនេះសល់ space ដាក់ខាងនោះវិញចឹងនៅក្នុងមនុស្សចម្ពោះទ្វីបគឺមនុស្សយើងនេះឯងដែលយើងកំពុងរស់នៅអាត្មាញាតិញោមទាំងអស់គ្នាហ្នឹងនៅខាងត្បូងនៃភ្នំសនេរុសុមេរុណាយសុមេរុហើយនិយាយអំពីមនុស្សនៅទីហ្នឹងគឺមានដើមឈើប្រចាំទ្វីបរបស់យើងគឺដើមព្រីងចម្ពូហ្នឹងប្រែទៅព្រីងហ្នឹងហើយបងចឹងហៅទៅតាមឈ្មោះនៃដើមឈើហ្នឹងគឺដើមព្រីងប្រចាំទ្វីបហ្នឹងហើយមានមនុស្សសន្តានមុខហ្នឹងមានមនុស្សនៅក្នុងចម្ពូទ្វីបហ្នឹងមានមុខសន្តានច្រើនហ្នឹងគឺមុខហ្នឹងដូចដំបូលរទេះឬក៏ដូចពងក្រពើហ្នឹងមុខដូចដំបូលរទេះឬពងក្រពើហ្នឹងហើយដែលយើងហៅមនុស្សដែលមុខដូចពងក្រពើហ្នឹងមនុស្សស្អាតណាញោមបងអញ្ចឹងមនុស្សនៅក្នុងចម្ពោះទ្វីបហ្នឹងគឺជាមនុស្សមុខផ្លែកម្យ៉ាងរបស់ភូមិឋានហ្នឹងមុខដូចដំបូលរទេះហ្នឹងគឺមុខវែងអីចឹងញោមដំបូលរទេះហ្នឹងមុខប្រៀបមួយដំបូលរទេះទៅអាត្មាណាលោកគេដាក់មកអញ្ចឹងណាក្នុងធម៌ហ្នឹងដាក់មកអញ្ចឹងហើយរូបពងក្រពើញោមមើលពងក្រពើរូបម៉េចហើយយើងនិយាយថាពងក្រពើហ្នឹងវាស្អាតហ្នឹងហើយប៉ិនក្រពើគេមិនដែលរសើគេ
សរសើរថាស្អាតផងណាយើងទៅប្រៀបជាមួយពងអំពើនៅវិញអាពងអំពើមិនដែលឃើញដែរណាអេធ្លាប់មើលតាមរូបភាពនេះបងនិយាយចានគេចានពងអំពើមុខនោះយើងទម្រង់បែបហ្នឹងហើយរាល់ថ្ងៃគេព្យាយាមអីកែដាក់ដោយអសរវីហ្នឹងគេស្តៀងពងអំពើហ្នឹងហ្នឹងថាស្អាតហើយនោះណានេះហ្នឹងមុខដូចពងអំពើស្អាតប៉ុណ្ណឹងកុំឲ្យមុខដូចអំពើមុខដូចអំពើយ៉ាបាទហ្នឹងហើយមុខដូចពងក្រពើមានចានពងក្រពើហ្នឹងអញ្ចឹងឯងញាតិញោមណាហ្នឹងគេការសន្មតរបស់មនុស្សអញ្ចឹងប៉ុណ្ណឹងឯងញាតិញោមមុខដូចពងក្រពើហើយនៅក្នុងភូមិឋានរបស់មនុស្សហ្នឹងរស់នៅអាស្រ័យការចិញ្ចឹមជីវិតមានកសិកម្មពាណិជ្ជកម្មការជួញដូរឧស្សាហកម្មឯងផ្សេងៗហ្នឹងធ្វើការនៅហត់ច្រើនបងរស់នៅដោយភាពពិបាកប៉ុន្តែក្នុងហ្នឹងគឺកំណត់យកដើមព្រីងជាដើមប្រចាំភូមិប្រចាំភូមិឋានហ្នឹងហើយអត់មានរតនៈអត់មានអីដើម្បីឲ្យមនុស្សរស់នៅជាសុខស្រួលទេគឺអាស្រ័យការប្រឹងប្រែងអាស្រ័យលើសមត្ថភាពការចេះដឹងអញ្ចឹងហើយនៅក្នុងមនុស្សយើងហ្នឹងត្រូវការនៅហត់ច្រើនត្រូវការរៀនសូត្រត្រូវការស្វែងរកមុខរបរបង្កើតអាជីពបង្កើតក្រុមហ៊ុនបង្កើតការងារខ្លួនឯងដើម្បីជាការចិញ្ចឹមជីវិតអញ្ចឹងមនុស្សចម្ពោះទ្វីបហ្នឹងត្រូវការនៅហត់ពិបាកច្រើនហើយត្រូវរស់នៅអាស្រ័យនឹងគោមេត្តាហ្នឹង9ខែរឹង10ថ្ងៃទើបប្រសូតចេញមកដូចយើងសាប់ថ្ងៃឃើញស្រាប់ហើយណាហើយចុងក្រោយនេះគឺហៅថាឧត្តរគ្រុទ្វីបមានដើមឈើជាប្រចាំនៅក្នុងឧត្តរគ្រុទ្វីបហ្នឹងគឺដើមកាប្រព្រឹកដើមកាប្រព្រឹកប្រចាំទ្វីបហ្នឹងហើយមនុស្សនៅក្នុងទ្វីបហ្នឹងมันខ្វល់ដោយកសិកម្មពាណិជ្ជកម្មអីដែរចង់ធ្វើអីចង់បរិភោគអីគ្រាន់តែទៅកន្លែងដើមឈើហ្នឹងគឺបានដូចសក្តីប្រាថ្នាហើយបញ្ញៃពីការតាំងគោគឺអត់យូរទេរយៈពេលតែ7ថ្ងៃប៉ុណ្ណោះហ្នឹងហើយមានការតាំងគោដូចគ្នាដែរប៉ុន្តែ7ថ្ងៃក៏ប្រសូតបុត្រធីតាមកហើយប្រសូតបានរយៈពេល7ថ្ងៃកូនរបស់ពួកគាត់ហ្នឹងអាចចេះដើរអាចចេះរត់បានហ្នឹងហើយហើយសន្តានមុខកិត្តអាយុគឺអាយុ1000ឆ្នាំហើយផ្លេចវិជ្ជាអាយុនៅក្នុងជំពូកទ្វីបយើងនេះអាយុអត់ទៀងទាត់ទេញាតិញោមអាចឡើងពី1ទៅដល់1អសង្ខែឆ្នាំពី1ឆ្នាំអាចមានអាយុដល់1អសង្ខែឆ្នាំក៏មានហើយពេលខ្លះចុះមកដល់10ឆ្នាំក៏មានយ៉ាងឯងអត់ទៀងហើយឧត្តរគ្រុទ្វីបនេះមានអាយុ1000ឆ្នាំ1000ឆ្នាំហើយមុខហ្នឹងមានមុខដូចមានមុខមាត់សន្តានជា4ជ្រុងមានមុខជា4ជ្រុងមុខ4ជ្រុងមុខមិនទេញាតិញោមមើលយ៉ាងណាក៏ទៅតាមហ្នឹងទៅ
ហើយមុខហ្នឹងដូចដូចគ្នាអញ្ចឹងញ៉ាំញោមមុខទៅតាមពីមួយមួយហ្នឹងមុខសន្តានហ្នឹងរៀងលក្ខណៈបែបហ្នឹងដូចដូចគ្នាអញ្ចឹងណានៅក្នុងពុំមួយមួយហ្នឹងបើហើយហ្នឹងនិយមន័យនៃហ្វីតមួយមួយហ្នឹងប៉ុណ្ណឹងអាចញាតិញោមយើងគ្រាន់តែដឹងដឹងអញ្ចឹងទៅយើងក៏គ្មានអីទៅមើលអីណាយើងក៏មិនដឹងដែរហើយសរុបមកវិញគឺនៅក្នុងហ្វីតមួយមួយហ្នឹងគឺមានហ្វីតធំមួយហ្នឹងមានហ្វីតតូច500ជាបរិវារអញ្ចឹងបានរួមទៅហ្នឹងបាន5គុណនឹង4ទៅបាន5អស់2000ហ្វីតនឹងបុកហ្វីតតូចតូចទៀតណាហ្នឹងហើយហ្វីតខ្លះវែងហ្វីតខ្លះខ្លីអញ្ចឹងតែចឹងយើងតទៅនឹងទ្វីបហ្នឹងប៉ុណ្ណឹងឯងខ្លីសរុបមកព្រោះអត់មានអីត្រូវនិយាយច្រើនហើយបន្តទៅទៀតនេះអាត្មានឹងសម្ដែងយើងញាតិញោមអាចមើលតាមសិទ្ធិភៅនឹងបានអាត្មាលើកឡើងពីភពផែនដីនេះតែព្រះសម្មាសម្ពុទ្ធក៏មានសម្ដែងតិចតួចអន្តអស់ទេមានច្រើនចំណុចបាទមានប្រមាណទេនេះមាន23ចំណុចអញ្ចឹងយើងស្ដាប់បន្តិចទៅមានញោមមើលសិនមានញោមឆ្ងល់ឲ្យស្រួយមានធัวស្ដាប់រៀនទេទៀនអឺអត់មានទេភូមិហ្នឹងអត់មានធัวអីស្ដាប់រៀននៅទេអត់ទេបងណាទៅពើអត់ដឹងថាពងវាស្អាតបងហ្នឹងហើយយើងជាថាស្អាតតាមអញ្ចឹងទៅបងអឺអញ្ចឹងនិយាយពីលោកលោកផ្សេងផ្សេងដែលព្រះអង្គសម្ដែងពីរឿងនៅក្នុងលោកនេះណាមានច្រើនដែលវិជាសាស្ត្រកំពុងស្រាវជ្រាវរកហ្នឹងគឺប្រពុតមានសម្ដែងឲ្យពីរឿងហ្នឹងបើខាងនៅផ្ទុយខ្លះវិជាសាស្ត្ររកឃើញបណ្ណាបណ្ណាក៏ផ្ទុយតាមធម៌ព្រះអីខ្លះចឹងទៅខ្លះក៏ត្រូវខ្លះក៏ខុសទៅអញ្ចឹងនៅក្នុងរឿងនៅក្នុងលោកនេះព្រះអង្គសម្ដែងជាមួយនឹងព្រះណានណាយ៉ាងខណ្ឌអនន្តមហាបតវៃឧតកេបតិតថេតាឧតកាំងវាទេបតិតថេតាំងវាតោអាកាសថោហោតេនេះអនន្តផែនដីនេះតាំងនៅលើទឹកទឹកតាំងនៅលើខ្យល់ខ្យល់តាំងនៅលើអាកាសហ្នឹងហើយបងនិយាយពីតកតងនឹងផែនដីយើងហ្នឹងផែនដីយើងនៅលើផែនដីរាល់ថ្ងៃហ្នឹងយើងរស់នៅនៅខាងក្រោមដីហ្នឹងមានទឹកហ្នឹងហើយពួកយើងរាល់ថ្ងៃដែលត្រួតផែនដីហ្នឹងគឺទឹកតែញ៉ាំខ្ញុំអញ្ចឹងបានយើងជីកអីជីកអីមានទឹកមានអីហ្នឹងខ្លះរាក់ខ្លះជ្រៅអាស្រ័យទៅលើការជីកចឹងទៅវាជ្រាបទៅតាមដីហ្នឹងតាមពិតទៅវាជំរៅជ្រៅណាស់ហ្នឹងហើយប៉ុន្តែក៏វាជ្រាបទៅតាមដីចឹងដែរអ្នកខ្លះតំបន់ខ្លះជីកត្រឹម10 20ម៉ែត្រចេញទឹកទៅខ្លះដល់100ម៉ែត្រខ្លះដល់80ម៉ែត្រអីចឹងទៅក៏តែមានខ្លះជីកដល់1គីឡូដីមិនទាន់ប៉ះទឹកផងអញ្ចឹងវាអាស្រ័យទៅលើតំបន់អញ្ចឹងនៅក្រាំងក្រោមដីហ្នឹងគឺមានទឹកហើយនៅខាងក្រោមទឹកទៀតមានអេត្រូនៅទឹកហ្នឹងគឺខ្យល់ទឹកត
ាំងនៅលើខ្យល់អញ្ចឹងនៅក្រោមទីខ្យល់អញ្ចឹងបន្តពីទឹកទៅអត់មានអីទេជាលក្ខណៈលំហរបស់ខ្យល់ហ្នឹងខ្យល់ហ្នឹងមានលក្ខណៈលំហហើយលើអាកាសយើងក៏មានខ្យល់ទៅលើយើងទៅទៀតហ្នឹងគឺអាកាសហ្នឹងគឺខ្យល់ហ្នឹងហៅថាអាកាសធាតុនោះអញ្ចឹងនៅក្នុង23ចំណុចដែលយើងសិក្សាទី1គឺតកតងនឹងផែនដីផែនដីរបស់យើងនឹងមានកម្រាស់210,000 យោជន៍ហើយពាក់កណ្ដាលខាងលើជាដីធម្មតាហើយតាមប៉ាំងសុណាបាក់ថ្វីមានកម្រាស់120,000យោជន៍ហ្នឹងហើយពាក់កណ្ដាលខាងក្រោមនឹងជាគេហៅថាជាដីថ្មជាលក្ខណៈថ្មសុទ្ធហើយតែសិលាបាត់ទៅវិញមានកម្រាស់120,000យោជន៍ដែរបើអញ្ចឹងនៅក្នុងផែនដីរបស់យើងនឹងមានណាដីធម្មតាហើយនឹងដីថ្មបើហើយទី2តើតើនឹងឋិតនៅលើទឹកហ្នឹងទឹកដែលត្រោផែនដីហ្នឹងគឺខ្លាំងណាស់បើមានកម្រាស់ក្រាស់ជាងផែនដីទៅទៀតរហូតដល់400,000ហ្នឹងហើយ80,000យោជន៍កម្រាស់ផែនដីមានតែ240,000ទេណាតែទឹកដែលត្រូវផែនដីហ្នឹងក្រាស់ជាងអញ្ចឹងហើយបានយើងនៅលើផែនដីហ្នឹងមានលំនឹងអាចទប់បានណាញាតិញោមហ្នឹងក៏ប៉ុន្តែពេលខ្លះទៅតកតងនឹងហេតុដែលនាំឲ្យរំជួយផែនដីហ្នឹងមានពេលខ្លះព្រះរហន្តខ្លះលោកឬក៏អ្នកចម្រើនកម្មដ្ឋានឈានចិត្តខ្លះទៅចម្រើនតកតងនឹងមានបាតុវ័យធាតុអបោធាតុអីខ្លាំងទៅអាចធ្វើឲ្យកម្រើកនៅផែនដីហ្នឹងដែរហ្នឹងហើយអំណាចឈាននឹងខ្លាំងដែរណាធ្វើឲ្យធាតនៅខាងក្រោមនឹងមានបញ្ហាដែរប៉ណ្ណឹងល្អិតជ្រៀវជ្រៅណាដែលយើងពិបាកក្នុងការធ្វើថាណាមិនអង្គុយចម្រើនធម្មតានឹងបានទេតកតងឈានចិត្តឲ្យជ្រៀវជ្រៅហើយបន្តទៅទៀតទៅទីចំណុចទី3ហ្នឹងទឹកហ្នឹងហើយទឹកហ្នឹងគឺរឹងឬក៏ទឹកកកហ្នឹងស្ថិតនៅលើខ្យល់នៅទឹកហ្នឹងមានស្ថានភាពក្រាស់ហើយរឹងទៀតនៅលើខ្យល់ហ្នឹងហើយខ្យល់ហ្នឹងមាននិយាយពីខ្យល់ដែលនៅក្រោមហ្នឹងទៀតហ្នឹងមានកម្រាស់កាន់តែកម្រាស់ហ្នឹងកាន់តែច្រើនខុសគ្នាច្រើនដងរហូតដល់960,000យោជន៍ខុសគ្នាច្រើនណាស់ហ្នឹងហើយចំណុចទី5ទី4ហ្នឹងគឺបន្តពីខ្យល់ទៅហ្នឹងអត់មានអីទេអាកាសទទេអត់មានខ្យល់អីជាលំហដែលអត់មានខ្យល់ហប់ឈឹងតែម្ដងហើយមានតែភាពងងឹតគ្មានទឹកគ្មានខ្យល់កម្រាស់ហ្នឹងគឺអត់មានការកំណត់តួលេខបានថាកម្រាស់ប្រមាណយោជន៍ប្រមាណយោជន៍អត់មានទេនឹងក្រោមគេបងអស់ហ្នឹងជាលំហទទេងងឹតឈឹងបើហើយបន្តទៅទៀតទៅគឺភ្នំសនេរុហ្នឹងមានកម្ពស់168,000យោជន៍ហ្នឹងនិយាយពីកម្ពស់ហ្នឹងញោមណាកម្ពស់ហ្នឹង
168,000 យោជន៍ហ្នឹងហើយពាក់កណ្ដាលស្ថិតនៅមហាផ្ទៃសមុទ្រហ្នឹង84,000ហើយទៅលើទៀតកម្ពស់84,000អញ្ចឹងលិចទៅក្នុងទឹក84,000ឡើងទៅលើ84,000យោជន៍អញ្ចឹងបានថាទឹកសមុទ្រហ្នឹងជ្រៅមានកលែងដែលជ្រៅជ្រៅ84,000យោជន៍ជ្រៅណាស់ញាតិញោមហ្នឹងជ្រៅណាស់ហើយត្រីនៅឯតំបន់ហ្នឹងធំធំណាស់របសិបយោជន៍ត្រីខ្លះមួយយោជន៍ពីរយោជន៍បីយោជន៍ហ្នឹងហើយត្រីខ្លះក៏នៅយកមកលៀតដាក់មកស្រុកខ្មែរយើងដាក់តែត្រីមួយហ្នឹងមកអស់ផងប៉ិតប្រវែងវាវែងពេកត្រីខ្លះ10 20យោជន៍អីញោមគុណមកយោជន៍16គីឡូចូល1000ម៉ែត្រណាញោមចូល1000គីឡូដីមិនតិចទេគាត់ដល់ភ្នំសនេរុមានត្រីមួយដែលពាត់ភ្នំសនេរុនឹងជុំវិញបានណាហើយភ្នំបបណ្ណានៃគាត់ពាត់ត្រីនឹងពាត់ជុំហើយមិនធម្មតាប្រវែងអស់យ៉ាងហ្នឹងហើយអញ្ចឹងទៅទំហំជុំវិញហ្នឹងញាតិញោមជុំវិញនៃភ្នំហ្នឹងភ្នំសុមេរុគឺ252,000យោជន៍ហ្នឹងហើយមានត្រីហ្នឹងប្រវែងប៉ុណ្ណឹងអញ្ចឹងបានស្មានថាត្រីធំហ្នឹងมันដាក់លាសន្ធឹងស្រុកខ្មែរធ្លាដល់វៀតណាមធ្លាដល់ថៃទៀតมันតន់ផុតដល់ត្រីហ្នឹងធ្លាដល់ភូមាទៀតណាមកគិត2គីឡូវាវែងគិតជាយោជន៍ឡើង200,000យោជន៍ទៅហើយខ្ញុំហ្នឹងហើយគុណបាក់គុណលេខណាច្រើនណាចូល10000គីឡូដីហ្នឹងហើយហ្នឹងអ្វីដែលយើងមិនធ្លាប់ដឹងហើយទី6ហ្នឹងតតឹងហើយនឹងកពុះនៃកំពូលភ្នំហ្នឹងគឺ84,000យោជន៍មានលក្ខណៈមូលហ្នឹងហើយសត្វរតនៈនៅទីនឹងច្រើនណាស់ហើយតាមជំរាលភ្នំនៅទី7ហ្នឹងតាមជំរាលភ្នំទាំង4ទិសហ្នឹងគឺទិសខាងកើតជាប្រាក់ទិសខាងលិចជាកែវពលិកទិសខាងត្បូងជាកែវមរកតនិងទិសខាងជើងជាមាសហ្នឹងច្រើនហើយទី8ហ្នឹងចាប់ពីពាក់កណ្ដាលរបស់ភ្នំសនេរុរហូតទៅដល់ផ្ទៃបាតមហាសមុទ្រហ្នឹងមានរាងចណ្ដាល5ជុំដែលជាចែកជាជាន់ថ្នាក់ហ្នឹងគឺជាន់ទី1ដែលស្ថិតនៅខាងក្រោមនៃផ្ទៃទឹកហ្នឹងជាទីលំនៅរបស់នាគទី2ជាលំនៅរបស់គ្រុឌទី3ជាលំនៅរបស់កុម្ភណ្ឌទី4ជាលំនៅរបស់ទេវតានិងទី5ហ្នឹងជាលំនៅរបស់ចារតមហារាជការ4អង្គហ្នឹងតាមដាប់មកបាទភ្នំតាមកម្មចដាហ្នឹងមកហើយជើងភ្នំសនេរុហ្នឹងមានភ្នំ3ដែលត្រូវខាងក្រោមហ្នឹងមាន3កន្លែងគឺភ្នំសនេរុហ្នឹងលិចចុះទៅពីខាងលើភ្នំទាំង3ហ្នឹងអស់ពាក់កណ្ដាលខាងក្រោមភ្នំសនេរុមានចន្លោះប្រហោងជារូងមានទំហំប្រមាណជា10,000យោជន៍ជាទីលំនៅរបស់ពួកអសលដែលយើងបាននិយាយមុនហ្នឹងមានទំហំអសលដែលត្រូវនៅដែរហើយទី10ហ្នឹងភ្នំចក្រវាល
មានកម្ពស់160,000184,000យោជន៍100,000ទៅសេអសនេះខុសនឹងលេខបាទអសក្នុងសភៅហ្នឹងគេដាក់16,000តែលេខដាក់180,000អញ្ចឹងនឹងអសខុសឬក៏លេខខុសហ្នឹងណាហ្នឹងហើយបើមើលតាមលេខហើយនឹងអសដែលទៅសេក្នុងសភៅហ្នឹងសេខុសហ្នឹងហើយហើយទៀបជាងភ្នំសនេរុហ្នឹង4,000យោជន៍ជាភ្នំនៃខណ្ឌចន្លោះរវាងចូលលោកធាតគឺលោកធាតតូចហើយលោកធាតតូចតូចនេះមួយនេះមួយហ្នឹងពាក់កណ្ដាលស្ថិតនៅក្នុងទឹកមហាសមុទ្រហើយពាក់កណ្ដាលទៀតស្ថិតនៅលើផែនដីរបស់ទឹកសមុទ្រដែលមានកម្រាស់82,000យោជន៍ហ្នឹងហើយបរិវេណរបស់ភ្នំចក្រវាលហ្នឹងហើយមានតឹងនិងបណ្ដោយប៉ុនគ្នាគឺ1,234,450យោជន៍ណាជុំវិញប្រវែង3,601,350យោជន៍ណាអ្នកសេភៅបែរមិនហ៊ានសេលេខឲ្យខុសអញ្ចឹងសេរបៀបអានមកតែមកព្រោះមិញហ្នឹងសេលេខខាងលើខុសជាមួយនឹងរបៀបអានអញ្ចឹងវាឡើងហ៊ានទៅសេគឺយ៉ាងណាមកគាត់និយាយហ្នឹងហើយវាច្រើនព្រោះអញ្ចឹងនៅក្នុងយើងសួរមកចក្រវាលមកចក្រវាលហ្នឹងគឺធំណាស់ញាតិញោមរាប់ធំណាស់ហើយនៅក្នុងចក្រវាលមួយមួយហ្នឹងវាមានលោកធាតុតូចតូចតូចមួយនៅក្នុងហ្នឹងទៀតអញ្ចឹងវាធំបងប្រវែងមួយមួយនឹងធំហ្នឹងហើយភ្នំសនេរុហ្នឹងមានភ្នំ7ហើយយើងហៅថាសត្វបរិភ័ណ្ឌខាងលើបាននិយាយហ្នឹងគឺជាន់ទី1ហ្នឹងមានភ្នំយុគន្ធោមានកម្ពស់84,000យោជាន់ទី2ភ្នំអ៊ីសាធោហ្នឹងអ៊ីសន្ធោ42,000យោជាន់ទី3ការៈវិកៈហ្នឹងហើយ21,000យោអញ្ចឹងទៅជាន់ទី4ទទួលសនៈ1,500យោជជាន់ទី5ហ្នឹងគឺនេមិន្ទរៈ5,250យោជទី6ហ្នឹងឈ្មោះវិបកវកតកៈវន្តកៈវន្តកៈគឺ2,625យោជហើយដល់ជាន់ទី7ហ្នឹងអសកណកៈអសកណៈ1,312យោជហ្នឹងហើយអញ្ចឹងគឺចន្លោះពីគ្នាទៅគ្នាហ្នឹងគឺឃ្លាតឆ្ងាយពីគ្នាហ្នឹងតែម្ដងអញ្ចឹងទៅគាត់ណែស្មាគាត់ណែអានខ្លះទេញាតិញោមវាតែខ្លះมันសូវសំខាន់ទេតែគាត់ដឹងអញ្ចឹងទៅហើយនៅចំណុចទី12ហ្នឹងគឺភ្នំយុគន្ធរនិងភ្នំសនេរុហ្នឹងឃ្លាតឆ្ងាយពីគ្នា84,000យោជក្នុងចន្លោះភ្នំទាំងពីរហ្នឹងគឺមហាសមុទ្រសៃតន្ត្រៈមានជម្រៅ84,000យោជន៍ទី3ទី13ចំណុចទី13ហ្នឹងគឺចន្លោះពីភ្នំចក្រវាលនៅភ្នំសនេរុដែលឃ្លាតពីគ្នាហ្នឹងគឺ180,000
7525យោជហ្នឹងហើយបងនឹងចន្លោះពីគ្នាពីគ្នាណាហ្នឹងមិនអីទេអាត្មាមិនអានព្រះអស់ទេហើយដល់ទៅទី14ហ្នឹងមហាសមុទ្រនៅចន្លោះអឺចម្ពោះទ្វីបឯហ្នឹងអមរៈកូយានទ្វីបហើយចន្លោះពីអមរៈកូយានទ្វីបនឹងឧត្តរគរុទ្វីបក្តីចន្លោះឧត្តរគរុទ្វីបទៅបពវិទេហទ្វីបក្តីចន្លោះពីបពវិទេហទ្វីបមកចម្ពោះទ្វីបក្តីសិតតែមានចម្ងាយឆ្លៀតពីគ្នាហ្នឹងគឺ611,950យោជដូចគ្នាចឹងកំលៀតពីភូមិឋាននីមួយនីមួយដែលយើងឃើញនៅក្នុងវេបទាំង4ហ្នឹងគឺកំលៀតពីគ្នាឆ្ងាយឆ្ងាយញាតិញោមណាហ្នឹងឆ្ងាយហើយក្នុងចន្លោះកណ្ដាលរបស់មហាសមុទ្រហ្នឹងក៏មានទ្វីបនីមួយនីមួយហ្នឹងជាប្រចាំហ្នឹង3ប្រភេទទៀតមានរលកមហិន្ទៈកម្ពស់60យោជរលកកំគា50យោជហើយរលករោហិណី40យោជហ្នឹងនិយាយពីរលករបស់ទឹកសមុទ្រខ្ពស់ខ្ពស់ណាស់ហ្នឹងហើយធំធំទី5គឺអតិ15ទ្វីបទាំង4ដែលប្រពុតត្រង់សំដែងហ្នឹងគឺទ្វីបនីមួយនីមួយហ្នឹងមានផ្ទៃដីជាប់តគ្នាដោយគ្មានមហាសមុទ្រខណ្ឌដូច្នេះទៅចាត់ជាទ្វីបធំមួយហើយត្រូវទ្វីបនីមួយនីមួយហ្នឹងត្រូវមានសមុទ្រព័ទ្ធជុំវិញទាំង4ផ្នែកទៅទៀតចំណុចទី16ចម្ពោះទ្វីបដែលជាចម្ពោះទ្វីបហ្នឹងអឺលោករាប់ថាបាន3ទ្វីបទ្វីបអាស៊ីទ្វីបអឺរ៉ុបហើយនិងទ្វីបអាហ្វ្រិកាអានឹងពាក្យចម្ពោះទ្វីបហ្នឹងនៅក្នុងហ្នឹងលោករាប់ទ្វីប3ហ្នឹងណាញោមទ្វីបអាស៊ីអឺរ៉ុបហើយនិងអាហ្វ្រិកាហើយចំណែកអាទ្វីបតូចដែលជាបរិវារ5ទៀតអញ្ចឹងទ្វីបទាំងអស់មាន8អញ្ចឹងញោមមើលតែបីលោកដាក់ទ្វីបតូចទៀតនេះជាបរិវារ5ទៀតបច្ចុប្បន្នហ្នឹងបានដល់អាមេរិកខាងជើងអាមេរិកខាងត្បូងអង់គ្លេសអូស្ត្រាលីលង្កាហើយនិងជប៉ុនទាំងនេះជាដើមទៅអញ្ចឹងយើងរាប់អដែលពាក្យថាចម្ពូទ្វីបហ្នឹងគឺលោករាប់ទៅលើទ្វីបធំ3ហ្នឹងអញ្ចឹងទ្វីបតូចតូចទៀតដែលក្រៅអំពីនេះមានពួកអាហ្វ្រិកខាងជើងអាហ្វ្រិកខាងត្បូងអង់គ្លេសអូស្ត្រាលីលង្កាអីជាដើមជប៉ុនអីហ្នឹងទៅហ្នឹងគឺចាត់នៅក្នុងទ្វីបតូចរបស់ចម្ពូទ្វីបអញ្ចឹងយើងរងហើយយើងនៅចាំខ្ញុំចាំចម្ពូទ្វីបតែម្ដងចម្ពូទ្វីបទ្វីបធំក្រៅពីនោះក្រៅពីទ្វីបទាំង3នេះចាត់ជាទ្វីបតូចរបស់ចម្ពូទ្វីបអញ្ចឹងទៅ3ថ្ងៃក្រោយគេរកឃើញទ្វីបផ្សេងផ្សេងទៀតពី5ទៅ6ទៅ7ទៅ8ទៅ9ទៅ10ក៏រាប់ទៅជាទ្វីបតូចជាបរិវាររបស់ចម្ពូទ្វីបតែរាប់ក្រៅអំពីទ្វីបទាំង3នេះបន្តទៅទៀតតកតងទៅនឹងទ្វីបតូចតូចដែលនៅជាបរិវារហ្នឹងសម្បីតែសម័យបច្ចុប្បន្នហ្នឹងចម្រើនរុងរឿងមានផ្ទៃលាតធំ
អីយ៉ាងណាក៏ដោយប៉ុន្តែសម័យដើមកាប់ហ្នឹងលោកដែលនឹងត្រូវការដើមថ្មីទ្វីបទាំងនោះក៏ប្រមែនជាផែនដីឬក៏ពុំមានមនុស្សរស់នៅដោយបច្ចុប្បន្នទេហ្នឹងហើយគ្រាន់តែចែកតំបន់តែប៉ុណ្ណឹងប៉ុន្តែអត់មានមនុស្សរស់នៅក៏គ្មានឈ្មោះអីហៅជាទ្វីបយ៉ាងនេះយ៉ាងនោះស្ថិតក្នុងចម្ពោះទ្វីបឬក៏ទ្វីបណាណាដែលមានផែនដីទៅប៉ុណ្ណឹងអានឹងក៏នៅកំណត់ថ្ងៃក្រោយពេលក្រោយក្រោយនឹងទ្វីបនឹងវាចែកកាត់ឡើងច្រើនទៅជាការកំណត់របស់មនុស្សចែកទឹកដីគ្នាទៅប៉ុណ្ណឹងឬក៏ដាក់ឈ្មោះដើម្បីស្រួលហៅទៅប៉ុណ្ណឹងឯងចំណែកទី18ហ្នឹងព្រះអាទិត្យនិងព្រះច័ន្ទដែលនៅជុំវិញដែលជាទីនៅរបស់សុរិយៈទេវបុត្រនិងច័ន្ទតិមៈទេវបុត្រហ្នឹងព្រមទាំងបរិវារហ្នឹងកំពុងគោចរទៅជុំវិញភ្នំសេនេរុក្នុងរយៈកម្ពស់ស្មើគ្នានឹងភ្នំយុគន្ធរចន្លោះឃ្លាតឆ្ងាយពីមនុស្សលោក42000យោជន៍ចឹងហើយដែលយើងធ្លាប់និយាយថាព្រះទឹកអពផែនដីវិលជុំវិញព្រះទឹកហ្នឹងគឺជាវិជាសាស្ត្រមិនមែនយើងអ្នកថាទេតាមវធគឺខុសអត់ទេណាស់មិនមែនផែនដីវិលទេគឺព្រះទឹកមែនផែនដីវិលជុំវិញព្រះអាទិត្យទេគឺព្រះអាទិត្យវិលជុំវិញផែនដីគឺវិលជុំវិញភ្នំសេនេរុហ្នឹងឯងហើយជះទៅដល់ផ្នែកណាឧមាថាភ្នំសេនេរុហ្នឹងវាមានលិចមានកើតមានជើងខាងត្បូងដល់ពេលរះទៅខាងណាវាបាំងនៅឋានបាំងភ្នំផ្នែកណាវាងឹតផ្នែកហ្នឹងឧមាថាទៅខាងជើងអញ្ចឹងខាងជើងភ្លឺខាងត្បូងងឹតទៅខាងត្បូងងឹតខាងជើងភ្លឺចេញទៅខាងលិចខាងកើតងឹតចឹងទៅអញ្ចឹងវិលទៅខាងណាភ្លឺខាងហ្នឹងអញ្ចឹងក្នុងទ្វីបណាទៅប៉ែកណាដូចទ្វីបយើងទាំង4អញ្ចឹងនៅក្នុងផ្នែកមួយមួយដែលយើងឃើញអញ្ចឹងព្រះអាទិត្យវិលជុំវិញភ្នំសេនេរុអញ្ចឹងជាផ្នែកភ្លឺទៅខាងណាវាខាងហ្នឹងឧទាហរណ៍ថាពពកវិទេអាទ្វីបអញ្ចឹងទ្វីបហ្នឹងនៅខាងកើតភ្នំសេនេរុអញ្ចឹងបើព្រះអាទិត្យឬក៏ពិចារណ៍នឹងគោចរទៅកាន់ផ្នែកនៃខាងជើងអអត់ទៅខាងកើតអញ្ចឹងក៏ខាងកើតនឹងភ្លឺទៅអញ្ចឹងហើយអញ្ចឹងវាមានភ្លឺមានងឹតដោយសារវាវិលជុំវិញផែនដីហើយមានការបាំងទៅលើភ្នំសេនេរុនឹងឯងបងហើយកំលៀតចេញពីផែនដីទៅហ្នឹងវាគម្លាតរបស់ព្រះអាទិត្យព្រះច័ន្ទហ្នឹងឆ្ងាយពីផែនដី42000យោជន៍ឆ្ងាយហ្នឹងសម្បីយន្តហោះយ៉ាងជិះធ្វើដំណើរហ្នឹងក៏អាចដល់ដែរឆ្ងាយហើយចិត្តឆេះលើហ្នឹងក៏យើងនៅប៉ុណ្ណឹងចម្ងាយ42000យោជន៍ផងយើងនៅតែខែក្តៅហ្នឹងក្តៅចឹងឆេះទេខ្លះឡើងជាង40អង្សាខ្លះដល់50អង្សាខែក្តៅណាស់ណាស់ចំណុចទី19ហ្នឹងក្នុងសរន្តតិបនីដីកាលោកពោលថាមហានរៈ8រណ្ដៅមានសញ្ជីវៈនរៈរហូតដល់អវិជ័យនរៈហ្នឹងតាំងនៅក្នុងដីធម្មតាហៅថាបੰសុបតវ័យចំខាងក្រោមចម្ពូទ្វីបអញ្ចឹងពួកនរោមហានរោ8ដៅនឹងនៅខាងក្រោមទ្វីបយើងនឹងតែម្ដងពួកអាស៊ីពួកអឺរ៉ុបពួកអាហ្វ្រិកានឹងគឺពួកនរោនៅចំកន្លែងហ្នឹង
ហើយឬក៏អាចជាផ្នែកមួយនៃបរិវារតូចតូចទៀតអញ្ចឹងនៅចាំជាងគេគឺនៅចាំមនុស្សក្នុងទ្វីបទាំងឯងហើយមហានរុណៅនីមួយនីមួយហ្នឹងមានឧសតនរុហ្នឹង5ជាន់ជុំវិញដណ្ដៅហ្នឹងរួមទៅបានទំហំ10000យោជន៍មានកម្ពស់10000យោជន៍ហើយមានសន្តានរូបរាងជា4ជ្រុងនឹងតែតឧសតនរុហើយនៅក្នុងមហានរុ8ដណ្ដៅហ្នឹងគ្មាននិរិយបាលជាប្រចាំទេព្រោះទីហ្នឹងគឺគ្មានឋានទីសម្រាប់នៅទេហើយជាទីអាស្រ័យនៅរបស់ពួកនិរិយបាលគឺនៅក្នុងឧសតនរុអញ្ចឹងក្នុងមហានរុដីសាកន្លែងហ្នឹងវាក្តៅកន្លែងហ្នឹងវាទរណកម្មខ្លាំងណាស់អញ្ចឹងហើយពួកនិរិយបាលហ្នឹងអាចជាពួកវិមាននិកប្រែតឯហ្នឹងឯងអញ្ចឹងមិនមែនជាសោយទុកនៅក្នុងនរុហ្នឹងទេប៉ុន្តែអ្នកទៅចាំមើលកន្លែងហ្នឹងមានចែកវេនគ្នាសោយសក់សោយទុកអីចឹងទៅហើយនៅចាំមើលកន្លែងហ្នឹងហើយបើមានមនុស្សទៅបន់ទៅអីឲ្យបានត្រេកអរបន់អីចឹងទៅមានពេលខ្លះគាត់ជួយរំលឹកយើងហើយពេលខ្លះបន់គាត់ជួយទៅគាត់លែងផុតពីកំណើតពីនិរិយបាលហ្នឹងចឹងទៅដូច្នេះគាត់អាស្រ័យនៅជានិរិយបាលហ្នឹងនៅចាំតាមទ្វាស្ថិតនៅក្នុងឧសតនរុបអាហ្នឹងទ្វាតូចតូចរបស់មហានរុអត់នៅចំកន្លែងមហានរុ8ដែរនៅកន្លែងឧសតនរុវិញហ្នឹងពួកនិរិយបាលចំណែកមហានរុនេះមួយនេះមួយហ្នឹងមានតឹងនឹងបណ្ដោយកំពស់100យោជន៍ហ្នឹងហើយសម្រាប់ទៅដោយដែកមានកម្រាស់9យោជន៍ជុំវិញអញ្ចឹងទៅទី23ស្ថានទីក្តីគ្រឿងធ្វើទរណកម្មផ្សេងផ្សេងក្តីសត្វតកម្មហៅថាកម្មៈបច្ចយៈឧតជរូបទាំងអស់គឺឧតជរូបដែលកើតជារូបដែលកើតចេញពីឧតុដែលមានកុសលកម្មអកុសលកម្មនឹងជាបច្ច័យនឹងដែលយើងហៅថាកម្មៈបច្ចយៈឧតជរូបឧតជរូបដែលមានកម្មជាបច្ច័យដោយវិមានប្រសាទរបស់ទេវតាហើយហ្នឹងគឺជាឧតជរូបប៉ុន្តែមានកម្មជាបច្ច័យដែកសភាវុធភ្លើងឆេះជាទរណកម្មមានពួកពួកនរុវៃធ្វើបាបពួកនរុទៅពួកសត្វនរុដែលទៅធ្លាក់នៅក្នុងសត្វនរុហ្នឹងគ្រឿងសភាវុធទាំងអស់ហ្នឹងគ្រឿងធ្វើបាបពួកនរុទាំងអស់ហ្នឹងសុទ្ធតែជាឧតុទេអត់មានចិត្តទេអត់មានវិញ្ញាណទេតែឧតុហ្នឹងគឺប្រកម្មជាបច្ច័យអ្នកផលិតឲ្យរបស់ទាំងអស់ហ្នឹងសម្រាប់ធ្វើបាបពួកសត្វនរកហ្នឹងគឺជារឿងក្នុងលោកនេះដែលប្រពុតត្រង់ត្រង់ដឹងយ៉ាងច្បាស់ពីរឿងចក្រវាលពីរឿងផែនដីពីរឿងកម្មពីរឿងផលពីរឿងស្អីស្អីក្នុងលោកយើងមើលទៅកន្លែងនេះប្រពុតសំដែងទាំងអស់ពេលពេលខ្លះយើងស្ដាប់ហើយអត់បានអីទេគ្រាន់តែដឹងអូផែនដីចេះផែនដីចុះមានកម្រាស់មានកពស់មានទំហំមានសភាពយ៉ាងនេះយ៉ាងនោះគ្រាន់តែដឹងប៉ុណ្ណឹងវាសួរបានអីទេមានបានអីទេបានដឹងប៉ុណ្ណឹងឯងចឹងបានរឿងខ្លះពុទ្ធអត់សំដែងឲ្យច្រើនមានតែសួរផែនដីណាបកើតស្អីស្អីនោះពុទ្ធអត់សំដែងទេថាវាមិនពុទ្ធមិនដឹងទេពុទ្ធដឹងអស់ណាប៉ិនសួរថាដឹងហើយមនុស្សរួចផុតចាក់ទុកឯងមនុស្សកើតបញ្ញាទេគ្រាន់តែដឹងប៉ុណ្ណឹងបើអ្នកដឹងប៉ុណ្ណឹងហើយយកទៅអង្គុយពិសោធន៍ទៀតហ្នឹងចំណាយខ្លះអ្នកប្រាជ្ញខ្លះរំដល់បានពានរង្វាន់ Nobel ហ្នឹងចំណាយ40ឆ្នាំ50ឆ្នាំរកឃើញគេចាត់ទុកទៅសេក្នុងប្រវត្តិសាស្ត្រថាគាត់ជាអ្នកប្រាជ្ញរកឃើញនេះគាត់ល្បីបាន3-4ឆ្នាំស្លាប់បាត់ហ្នឹងហើយ
ហ្នឹងបានគេចាទុកជាអ្នកប្រាជ្ញអញ្ចឹងដែរប៉ុន្តែប្រើជីវិតជាមួយនឹងការស្រាវជ្រាវហ្នឹងមានឃើញអីពេលខ្លះបើបកើទ្រឹស្ដីមួយអញ្ចឹងទៅហ្នឹងហើយប៉ិនមិនអីទេក៏មានគុណសម្បត្តិបកើរបស់របរអីឲ្យយើងបានប្រើប្រាស់អីខ្លះដែរខ្ញុំខ្លះខមមិនដែលចូលក្រុមអត់បានតែមិនដឹងដែរខ្ញុំមិនរៀនតាមក្រុម Facebook ទេក្រុម Sky អញ្ចឹងខ្ញុំមាន Sky ប្រាប់អាត្មាមកអាត្មានឹង add ចូលអាត្មាអត់ដឹងឈ្មោះអីផង add ចូលឱកាសទេអញ្ចឹងយើងរៀនតាម Sky អញ្ចឹងប៉ុណ្ណឹងឯងញោមឥឡូវនឹងរៀនតទៅទេវភូមិញោមមានអីឆ្ងល់ទេអត់មានអីឆ្ងល់តែតែរឿងវាក់វាក់ញោមណាបើកវីដេអូសូមជួយបិទផងញោមណាចូលទេវភូមិម្ដងទេវភូមិពុំទេវតាយើងរៀនទេវតា6ជាន់បចាប់ផ្ដើមទី1យើងនឹងរៀនចាតមហារាជិកាភូមិឬក៏តាចាតមហារាជិកានៅក្នុងឥឡូវយើងនិយាយនិយមន័យពាក្យថាទេវតាឬក៏ទេវៈទេវៈទេវៈហ្នឹងមានវចនថាថាបញ្ចហេកាមគុណេហេតបន្តិកៃឡន្តិកៃឡន្តិតេទេវោអ្នកដែលភ្លើតភ្លើនដោយកាមគុណទាំង5ឈ្មោះថាទេវៈណាទេវៈអញ្ចឹងពាក្យទេវតាហ្នឹងបើយើងមើលនិយមន័យហ្នឹងអត់មានអីបរុសទេយ៉ាប់ជាងយើងទេគាត់ប្រែឈ្មោះមកហើយបើនិយមន័យមនុស្សទាំង5ប្រភេទមិញនិយមន័យទេវៈហើយនិងនិយមន័យបោះមនុស្សចាញ់ពាក្យមនុស្សដាច់ញោមន័យមនុស្សទាំង5សិតតែអត់មានណាមួយទោះហ្នឹងញោមន័យមនុស្សពាក្យមនុស្សយើងមួយម៉ាត់ហ្នឹងមានញោមន័យ5នៅយើងនិយាយពីម្សិលមិញតែបើមើលញោមន័យទេវតាដូចជាមិនសូវល្អម៉ែនទេមើលណាអ្នកផ្លើតផ្លើនដោយកាមគុណទេវៈហ្នឹងឲ្យតិវៈធាតប្រែថាអ្នកលែងកាមគុណហ្នឹងតែម្ដងឬក៏អ្នកផ្លើតផ្លើនហ្នឹងឯងកៃលៈនឹងប្រែតែអ្នកលេងឬក៏ផ្លើតផ្លើនហ្នឹងយើងយកពាក្យបលីមកលេងយើងអើយកពាក្យបលីមកទៅសេដូចពាក្យកៃលាគេអីហ្នឹងកៃលាហ្នឹងប្រែតែលេងអ្នកលេងកៃលៈកិយាសព្ទកៃឡន្តិប្រែតែអ្នកលេងទេវៈនឹងមាន3យ៉ាងទី1ហៅថាសមតិទេវតាបានដល់ព្រះមហាក្សត្រឬក៏ព្រះញាតណាព្រះញាតរបស់ព្រះមហាក្សត្រមានព្រះរាជទីនីរាជនីព្រះរាជអរោះព្រះរាជធីតាអីទាំងអស់ហ្នឹងគឺចាត់ទុកជាសមតិទេវៈជាទេវតាដែរបងអានឹងជាទេវតាដែលហៅឈ្មោះថាជាសមតិ
ជាសម្មុតិឈប់សិនយោថ្មមើលពាក្យបាលីហ្នឹងខុសទៅសម្មុតិដូចជាខុសខ្ញុំមើលសភៅសេខុសអីសម្មតិមិនត្រូវដែលឮដែរហេឡូគេសេបានច្រើនយ៉ាងមិនដឹងទេអាត្មាមើលអត់ឃើញមានពាក្យសអូតែសភៅមេរៀនហ្នឹងតែសអូភៅហ្នឹងមើលទៅខុសអក្សរវិរុទ្ធច្រើនដែរគាត់បាក់មើលតាំងពីរៀនមកខុសហើយជា10ទង10អក្សរវិរុទ្ធដែរ10 20ហ្នឹងប្រហែលសង្កេតគាត់ស្មានប៉ុណ្ណឹងគង់តខខ្ញុំរៀបភៅអាត្មាក៏មានខុសប្រហែលអសដែរមើលអស់ដែរប៉ុន្តែច្រើនប្រហែលនេះខុសមិនខុសនៃធัวខុសអក្សរវិរុទ្ធផ្លិចស្អាតតែអីណាអញ្ចឹងព្រះមហាក្សត្រដែលការសន្និមត់គឺមនុស្សក្នុងលោកនោះសន្និមត់ដោយសារលោកជាអ្នកគ្រប់គ្រងប្រទេសជាអ្នកត្រួតត្រានៅក្នុងប្រទេសក៏សន្និមត់នឹងថាទៅជាព្រះសម្មតិទេពហើយក្នុងកូពីយើងធ្លាប់លើគឺព្រះសម្មតិទេពហ្នឹងសំដៅទៅលើព្រះជានឹងឯងបើពិតព្រះសម្មតិទេពដល់ចម្រើនជាការសន្និមត់ហើយទី2ហ្នឹងហៅថាឧបបត្តិទេវៈបានដល់ទេវតាហើយនឹងព្រំទាំងអស់អញ្ចឹងនៅក្នុងនិយមន័យនៃពាក្យថាដែលសំដែងថាទេវតាហ្នឹងប្រែថាអ្នកផ្លើតផ្លើនៃកាមគុណហ្នឹងគឺប្រែក្នុងន័យទេវតា6ជាន់ទេណាហ្នឹងហើយអ្នកដែលផ្លើតផ្លើនៃកាមគុណនោះប៉ុន្តែបើប្រែយោងទៅតាមន័យទៅទេវតាបូកនឹងព្រំហ្នឹងនិយមន័យខាងលើពាក្យថាទេវតាហ្នឹងវាអត់ក្តោបន័យទាំងអស់ហើយណា It's 9 o'clock បើអត់មានក្តោបន័យទាំងអស់ហើយអញ្ចឹងពាក្យថាផ្លើតផ្លើនៃកាមគុណផ្ដោតទៅលើពួកទេវតានៅក្នុងទេវតាទាំង6ជាន់ពួកព្រំពួកអីអត់រាប់ទេបាទហើយពួកទេវតាផ្សេងផ្សេងទាំង3នេះក៏មិនរាប់ចូលទាំងអស់ចូលក្នុងឧបបត្តិទេវតាហ្នឹងបានតែនេះគឺទេវតា6ជាន់តែប៉ុណ្ណោះពួកព្រំក៏ចាត់ឈ្មោះថាជាទេវតាដែរដូចមកបានលើកពីថ្ងៃមុនអញ្ចឹងថាដោយព្រះអង្គសម្ដែងធម្មចក្រពវត្តនសូត្រមានទេវតាសម្រាប់ប្រមាណកោតផ្លេចហ្នឹងណាញញុំចាំនិយាយទៅខ្លាចខុសចង់មាត់អឺប្រមាណកោតញញុំធម្មចក្រហើយនៅក្នុងពេលដែលព្រះអង្គសម្ដែងនៅឋានទេវតាក៏មានទេវតាសម្រាប់80កោតហ្នឹងហើយនៅក្នុងធម្មចក្រហ្នឹងពាក្យថាទេវតាសម្រាប់នោះមិនមែនតែទេវតាក្នុងឋានទាំង6ហ្នឹងទេព្រំក៏មានដែរហ្នឹងហើយអញ្ចឹងហើយបានជាមានព័ត៌មានតគ្នាយើងហៅថាព័ត៌មានអញ្ចឹងណានៅពេលដែលព្រះអង្គសម្ដែងធម្មចក្រការពវត្តនសូត្រហ្នឹងនៅក្នុងមេសូត្រដែលព្រះសង្ឃសូត្របន្ទាប់ពីសម្ដែងពីសច្ចៈទាំង4ហើយមានពាក្យបាលីថាយាវកៃវញ្ចមេភិក្ខវេ
បន្តទៅនឹងមានពួកទេវតាតាំងពីជាន់ទី1ទី2ទី3ទី4រហូតដល់ទេវតាដល់ពពួកព្រហ្មនោះអាគណិតព្រហ្មនោះដឹងទាំងអស់ថាព្រះពុទ្ធបានប្រកាសធម្មចក្រកាលហើយអញ្ចឹងមនុស្សទេវតាអញ្ចឹងពាក្យទេវតាក្នុងនោះគឺស្មើនឹងទេវតា6ជាន់ផងស្មើនឹងព្រហ្មផងហ្នឹងអញ្ចឹងអញ្ចឹងនៅក្នុងទេវតាទី3ហ្នឹងសំដៅទៅលើកំណើតទាំងពីរហ្នឹងចំណែកទី3និយមន័យនៃពាក្យទេវតាមួយទៀតឈ្មោះទេវតាមួយទៀតហ្នឹងគឺវិសុទ្ធិទេវតាសំដៅលើព្រះរហន្តទាំងអស់ព្រះរហន្តហ្នឹងមាន2ទេទី1ជាព្រះរហន្តដែលបរិសុទ្ធមួយទៀតជាព្រះរហន្តសម្រាប់កូនប្រុសស្រីអញ្ចឹងហើយបាននៅក្នុងធម៌ហ្នឹងមានប្រាមួយទៀតគឺហៅថាជាមាតាបិតាជាពពទេវាអញ្ចឹងទេវស័ព្ទក្នុងទីហ្នឹងដែលឲ្យឈ្មោះថាមាតាបិតាជាពពទេវាជាទេវតាខាងដើមជាទេវតានៅក្នុងផ្ទះហ្នឹងគឺជាទេវតាដែលយើងឲ្យឈ្មោះទៅលើការសន្មតរបស់យើងដោយសារគាត់ជាមនុស្សអស្ចារ្យពិសេសអញ្ចឹងទៅក៏យើងក៏នឹងពពុតអ្នកឲ្យឈ្មោះដែរថាជាពពទេវាជាពពាចាជាពពទេវតាឬក៏ឲ្យឈ្មោះមួយទៀតថាជាព្រះរហន្តនឹងជាទេវតារបស់កូនដែរជាព្រះរហន្តរបស់កូនតែជាព្រះរហន្តសម្រាប់កូនប្រុសស្រីតែប៉ុណ្ណោះហ្នឹងហើយហ្នឹងក៏មានឈ្មោះមេដានឹងជាទេវតាមួយដែរជាការសន្មតឲ្យឈ្មោះទៅលើអ្នកមានគុណប៉ុណ្ណឹងទេអញ្ចឹងព្រះពុទ្ធយើងហៅថាជាព្រះរហន្តទាំងឡាយហ្នឹងយើងហៅថាជាព្រះអតិទេពក៏បានដែរហ្នឹងហើយពឹងគ្រាន់តែយើងប្រើទៅគេលុយលើយើងយល់នៃអីផ្សេងខុសអញ្ចឹងណាប៉ុន្តែអត់មានខុសអីទេឲ្យតែយើងយល់ត្រូវកុំឲ្យតែយល់ទៅលើបួងសួងឬពិសេសអីផ្សេងអាហ្នឹងខុសអញ្ចឹងនៅក្នុងភូមិទី1យមន័យទាំងអស់ហ្នឹងយើងបានជ្រាបហើយនៅក្នុងទេវតាដែលយើងត្រូវរៀនហ្នឹងឈ្មោះថាឧបបត្តិទេវតាអញ្ចឹងយើងរៀនតទៅគឺទេវតា6ជាន់ជាឧបបត្តិទេវតាទី1ចាតុមហារាជកភូមិមានវកហៈថាចត្តារោមហារាជាណោចាតុមហារាជាទេវតាដែលជាធំក្រៃលែង4អង្គណាចាតំហាយើងទៅសេះអញ្ចឹងក៏បានឬក៏យើងទៅសេះចតុមហារាជៈក៏បានផ្លូវខ្លះសេះចាផ្លូវខ្លះសេះចៈអញ្ចឹងទៅមានចាក៏មានចៈក៏មានគេទីខៈអញ្ចឹងទៅណាអាត្មាមិនដឹងក្បួនបល័យច្បាស់ទេប៉ុន្តែបចតុហ្នឹងគឺជាឈ្មោះពាក្យថាជាទេវតាហ្នឹងគឺឲ្យឈ្មោះទៅលើវកហៈថាចត្តារោនេះសំដៅទៅលើទេវតា4អង្គទេវតា4អង្គហ្នឹងគ្រប់គ្រងទៅលើតំបន់ទៅលើផ្នែកមួយមួយទាំង4អង្គហ្នឹងអញ្ចឹងឲ្យឈ្មោះថាចាតុមហារាជិកៈហ្នឹងដោយអំណាចនៃទេវតាទាំង4ជាអ្នកគ្រប់គ្រងទិសទាំង4ហ្នឹងនឹងក្នុងជាន់ទី1ណាបងអញ្ចឹងនៅក្នុងហ្នឹងគឺមាន4អង្គហ្នឹងគឺមានព្រះបាទធតរដ្ឋណាធតរដ្ឋហ្នឹងគឺ
ជាទេវតាដែលនៅប្រចាំទិសខាងកើតភ្នំសិនេរុដែលមានការគ្រប់គ្រងពួកកន្ធពហ្នឹងហើយដែលមានញោមសួរថ្ងៃមុនថាកន្ធពមានន័យថាម៉េចណាអាហ្នឹងមាននិយាយខាងក្រោមទៀតមានដូចជាចែកទៅជា10ប្រភេទនោះអញ្ចឹងពួកកន្ធពនឹងជាអ្វីទៅពួកកន្ធពនឹងក៏ជាពពួកទេវតាដែរតែមានការចែកច្រើនប្រភេទពួកកន្ធពនឹងហៅថាកន្ធពបទេវតាអញ្ចឹងពួកកន្ធពនឹងស្ថិតនៅក្នុងការគ្រប់គ្រងរបស់ព្រះបាទថតរដ្ឋៈនៅក្នុងឋានចាតមហារាជិកាចំណែកទី2ហ្នឹងហៅថាព្រះបាទវិរុលហកៈវិរុលហកៈគឺនៅប្រចាំផ្នែកខាងត្បូងនៃភ្នំសិនេរុគ្រប់គ្រងពួកកំភាន់ណាហៅថាកំភាន់ទេវតាហ្នឹងហើយដល់ទី3ហ្នឹងហៅថាព្រះបាទវិរុបខៈវិរុបខៈហ្នឹងគឺនៅប្រចាំទិសខាងលិចនៃភ្នំសិនេរុនឹងនឹងគឺគ្រប់គ្រងពួកនាគណាពួកនាគទាំងឡាយហ្នឹងនាគហ្នឹងជានាគមិនមែននេះទេគឺពួកនាគដែលប្រព្រឹត្តទៅជាទេវតាហ្នឹងហើយអញ្ចឹងហើយពេលដែលព្រះអង្គត្រាស់ដឹងហើយយើងសូត្រជ័យខុសនោះគ្រានោះពួកនាគទាំងឡាយផងពួកគ្រុឌទាំងឡាយផងបានមកជួបជុំគ្នាហើយត្រង់ដុលពោធិព្រឹកមានចិត្តត្រេកអររីករាយបានថ្វាយនៅសកន្ធវេរីណានឹងគ្រឿងសក្ការៈបូជាទាំងឡាយពួកព្រះអង្គទេវអង្គត្រាស់ដឹងមានពួកនាគផងមានពួកគ្រុឌផងហោះមកបាយផ្កាហើយប្រវត្តិរឿងរ៉ាវនៅប្រទេសភូមាអីហ្នឹងក៏មានពួកនាគហៅថានាគកទីបៈនឹងពួកនាគហ្នឹងសិតតែមានរិទ្ធបានស្ដាប់ធัวព្រះទៅប្រោះពួកនាគហ្នឹងបានសុំឲ្យព្រះអង្គទុកតម្កល់សក្ការៈបូជាព្រះអង្គបានបដិស្ថាននៅស្នាមប្របាទមួយនៅស្ទឹងមួយនៅប្រទេសភូមាហ្នឹងឃើញមានណាហើយមានព្រះថេរៈម្អងលោកស្វែងរកតាមស្ទឹងហ្នឹងទៅហើយស្ទឹងហ្នឹងពេលខ្លះរពេលដែលលិចមែនតើនៅឆ្នាំខ្លះរអត់ឃើញឆ្នាំខ្លះរកឃើញឆ្នាំខ្លះរត់ឃើញពួកទេវតាពួកនាគនឹងឯងយកនាំយកហើយឥឡូវហ្នឹងជប៉ុនបានស្នើសុំរដ្ឋាភិបាលនៃប្រទេសនេះអើប្រទេសភូមាហ្នឹងពេលទឹកជន់ម្ដងខ្ពស់មែនតើបែរជាខ្ទង់10ម៉ែត្រដល់ខ្ពស់សុំរដ្ឋាភិបាលហ្នឹងដាក់ស្នាមប្របាទហ្នឹងជាសុំហ្នឹងលក្ខណៈស្តៀងដែកស្តៀងកញ្ចក់អញ្ចឹងមើលទៅដូចកញ្ចក់អញ្ចឹងប៉ុន្តែជួទេហើយក្រាស់ទឹកលិចវៃហូរមិនក៏អត់រង្គោះរង្គើដែរហើយបើកអត់បានតែមានម៉ាស៊ីនវាទាញពេលដែលចង់បើកដូចជាមួយឆ្នាំគេបើកម្ដងហ្នឹងហើយនឹងស្នាមប្របាទហ្នឹងពួកនាគហ្នឹងហើយហ្នឹងប្រវត្តិរឿងរ៉ាវពួកនាគហ្នឹងមានជាពួកនាគជាទេវតាហើយមានពួកនាគក្នុងការហ្នឹងដែលមានការយល់ធម៌ហ្នឹងអញ្ចឹងមិនមែនជាតួកំណើតសត្វតែម្ដងពុទ្ធសាសនានឹងស្ដាប់ធម៌មិនទេតែនាគនាគហ្នឹងជាទេវតាហៅថានាគក៏ទេវតា
ដូច្នេះចំណុចទី4ហ្នឹងមានប្របាទរូបខៈហ្នឹងឯងអូមិញមិញឲ្យខ្ញុំរូបខៈនៅខាងលិចគ្រប់គ្រងពួកនាគហ្នឹងឯងអាត្មាផ្លិចចុចស្លាមតិចតែបាត់មួយហើយនឹងចុងក្រោយគេហ្នឹងប្របាទកុវេរៈឬក៏ហៅថាប្របាទស្ដេចវេសវ័នពួកកុវេរៈនេះអត់សូវប្រើយើងគ្រប់ឬក្នុងធរទសេច្រើនហៅថាស្ដេចវេសវ័នហ្នឹងនៅខាងជើងនៃភ្នំសនេរុគ្រប់គ្រងពួកយៈហើយយើងនឹងរៀនពួកយៈខ្លះទៀតដែរដែលពួកយៈហ្នឹងកាចកាចក៏មានពួកយៈស្លូតក៏មានពួកយៈស្រីក៏មានមានយៈខោយៈខៃហ្នឹងយៈចិត្តបាបនិងយៈចិត្តអាក្រក់ណាមានពួកយៈហ្នឹងឯងមានយៈប្រុសយៈស្រីពួកបន្ធប់ប្រុសកន្ធប់ស្រីអញ្ចឹងទៅកំភាន់ប្រុសកំភាន់ស្រីនាគប្រុសនាគស្រីបិទនាគញីហ្នឹងយើងហៅបណែកអំណាចរបស់អ្នកមានបុណ្យយើងកំប្រាញីទៅវាមិនមែនជាប្រភេទសត្វសត្វអាចដើម្បីម្លែងខ្លួនមកជាមនុស្សជាទេវតាបានពីប្រភេទនៃទេវតាដូច្នេះអាហ្នឹងគឺក្រាន់តែបញ្ជាក់ទៅលើនិយមន័យនៃពាក្យថាទេវតាចាតំហារយិកានិយមន័យទី1ហ្នឹងគឺម្ដៅលើស្ដេចនៃទេវតាទាំង4ហ្នឹងចំណែកឯនិយមន័យទី2គឺចតោសុមហារិជេសុភត្តេអេតេសន្តិចាតំហារយិកាទេវតាទេវតាទាំងឡាយដែលឈ្មោះថាចាតំហារយិកាហ្នឹងពីព្រោះថាមាននីតិជាអ្នកបដិបត្តិទទួលបម្រើមហារាជទាំង4ហ្នឹងហើយទេវតាទាំងឡាយនេះសំដៅទៅលើខាងលើមិញគឺទេវតាធំ4ឥឡូវនេះគឺសំដៅទៅលើពួកទេវតាដែលច្រើនមិនដឹងប្រមាណ100ប្រមាណ1000ប្រមាណ10000ទេវតាទេដែលស្ថិតនៅក្នុងការគ្រប់គ្រងរបស់មហារាជទាំង4ហ្នឹងមានធតរដ្ឋៈរូបកៈវរលហកៈហើយនឹងកុវេរៈមិញហ្នឹងអញ្ចឹងមានការគ្រប់គ្រងដោយទេវតាទាំង4មិញហ្នឹងអញ្ចឹងមានបរិវារច្រើនបងហើយអ្នកទៅកើតហ្នឹងក៏អញ្ចឹងដែរនៅកើតនៅក្នុងតំបន់ណាឧទាហរណ៍ថាកុវេរៈហ្នឹងនៅផ្នែកខាងជើងអញ្ចឹងបើទេវតាណាដែលចាប់បដិសន្ធិនៅក្នុងប៉ែកខាងជើងហ្នឹងស្ថិតក្នុងការគ្រប់គ្រងរបស់ទេវតាហ្នឹងហ្នឹងហើយបើសិនជាមានទេវតាណាកើតមកមិនច្បាស់លាស់ក្នុងព្រំដែននៃទេវតាក្នុងការគ្រប់គ្រងហ្នឹងមានពេលខ្លះឆ្លោះគ្នាដូចជារឿងនាងរហិតនៃណាញោមដែលប្អូនរបស់ព្រះអរុទ្ធដែលកើតរមាស់ហើយបានធ្វើបុណ្យអត់ហ៊ានចេញជួបលោកលោកអីទេលោកទៅផ្ទះហ្នឹងគាត់រត់ពួនហើយគាត់ខ្លាចលោកឃើញរូបរាងរបស់គាត់អញ្ចឹងទៅក៏មានប្រសង់ជាប្រធារៈផ្សេងផ្សេងជាលោកបងឯហ្នឹងបានប្រាប់ឲ្យទៅវត្តទៅឲ្យសម្អាតចង់ស្អាតបោសសម្អាតវត្តអញ្ចឹងទៅគាត់ក៏ទៅបោសសម្អាតដងទឹកដងអីលោកលៀងជើងទៅបោះកត់លោកបោះសម្អាតក្នុងវត្តហ្នឹងទៅក៏ស្លាប់ទៅកើតជាទេវតាហ្នឹងហើយទៅទៅដើមគ្នាកើតកត់កើតកើតចំប្រឡោះកណ្ដាលនៃព្រំដែនរបស់ទេវតាទាំង4ហ្នឹងដល់អញ្ចឹងទេវតាទាំង4ហ្នឹងនាងហ្នឹងវាស្អាតពេញទៅបន់របស់គាត់ពួកហេតុនាំឲ្យកើតរូបស្អាតហ្នឹងតកតងនឹងការបោះសម្អាតកន្លែងចការៈបូជាកន្លែងអ្នកមានសិលហ្នឹងស្អាតចឹងទៅតដើមគ្នាអត់ដាច់បានតែចែកគ្នាមួយប្រអិនប្រអិនតដើមយកទៅចែកដាច់ទេវាស្អាតពេកគាត់ប្រអិនក៏ឃើញចិត្តលោភៈកើតហ្នឹងបើមិនបានឲ្យប្រអិនថាងាប់ផ្លូវហ៎ចឹងព្រមឲ្យប្រអិនទៅ
ចឹងអាតដើមគ្នាចែកគ្នាអាចដាច់វាមានចឹងដែរញ៉ាំញ៉ាំណាចឹងនៅក្នុងអាណាខេត្តនីមួយៗហ្នឹងគឺមានមេគ្រប់គ្រងចឹងទៅកើតទីណាកូនចៅរបស់អ្នកនោះណាមានការចែកទឹកដីច្បាស់លាស់របស់គេណាហើយទេវតាដែលនៅក្រោមការគ្រប់គ្រងរបស់មហារាជទាំង4ហ្នឹងគឺមានច្រើនប្រភេទបងមួយហៅថាបពតតតទេវតាគឺទេវតាដែលនៅស្រ័យតាមភ្នំបពតតទេវតាហ្នឹងអញ្ចឹងទេវតាតាមភ្នំព្រៃភ្នំហ្នឹងនឹងគឺហៅថាបពតេវតានឹងក្រោមការគ្រប់គ្រងរបស់មហារាជទាំង4នឹងដែរហើយមួយទៀតអាកាសទេវតាទេវតាអាស្រ័យនៅតាមអាកាសលើអាកាសហ្នឹងវាមានរបស់គេណាហើយដល់ទី3ខណ្ឌាបតោសិកទេវតាទេវតាដែលចត់ទេព្រោះការស្វឹងនឹងភ្លើតភ្លើនក្នុងការលេងចឹងទៅវាភ្លេចខ្លួនព្រោះគេមានទេវតាហ្នឹងកំណត់យកអាហារជាធំអញ្ចឹងខណ្ឌាបតោសិកទេវតាហ្នឹងតែវល់ភ្លើតភ្លើនភ្លេចក្នុងការបរិភោគអាហារដឹងស្លាប់ចត្តិពីមនុស្សមកហ្នឹងហើយមានទេវតាខ្លះហ្នឹងចត្តិព្រោះសក្តិក្រោតហ្នឹងហៅថាមនោបតោសិកទេវតាគឺព្រោះសក្តិក្រោតកើតឡើងហ្នឹងដូចជាមេរៀនខាងមុខដែលមាននិយាយពីរឿងមកចាំមកហ្នឹងមានទេវតាដែលទេវតាមួយហ្នឹងគាត់មានឈ្មោះអីអាត្មាអត់ចាំទេវតាមួយហ្នឹងគឺគាត់ចូលចិត្តធ្វើឲ្យគេខឹងហើយនៅពេលដែលគេខឹងគាត់រូបរាងគាត់កាន់តែស្អាតហ្នឹងហើយដល់បើគេអត់ខឹងគាត់គឺគាត់ហៅថារូបរាងរបស់គាត់កាន់តែអាក្រក់ហ្នឹងហើយបើធ្វើឲ្យគេខឹងគឺរូបរាងគាត់ទៅជារីកធំធាត់ទៅស្អាតអីចឹងធំទៅដូចទេវតាមួយដែលទៅអង្គុយកន្លែងព្រះអិនណាហើយពួកកូនចៅព្រះអិនទៅរល់រឿងអុកឡុកថាម៉េចអ្នកឯងមកអង្គុយកន្លែងមេខ្ញុំកន្លែងទេវតាស័កធំកន្លែងព្រះអិនណារបស់មេខ្ញុំណាស្ដេចនៃទេវតាណាមិនឯងមកអង្គុយខឹងនាំគ្នារាល់រឿងទេវតាមួយហ្នឹងកាន់តែស្អាតពេលគេខឹងគាត់ច្រើនគាត់កាន់តែស្អាតមៀតនឹងធំទៅសម្ផស្សនឹងកាន់តែស្អាតទៅដល់ពេលប៉ិនមកថាម៉េចហើយមានរឿងអីឆ្លោះគ្នារឿងអីបានថាណោះមានទេវតាណោះកំពុងអង្គុយកន្លែងប៉ិនឡើងព្រះអង្គណាទេវតាជាប្អិនគេគ្រប់គ្រងគាត់គ្រប់គ្រងគាត់ដឹងហ្នឹងទៅខឹងអីគាត់ឲ្យគាត់អង្គុយទៅកុំក្រោតកុំអីប្រាប់កូនចៅកុំឲ្យក្រោតដល់តែគេអត់ក្រោតគាត់នោះក្តៅកាហាយខ្លួនឯងណារូបរាងកាយការក្រក់ក្រក់ក្រក់ទៅបាត់ខ្លួនបាត់ទៅហ្នឹងវាមានច្រើនប្រភេទហ្នឹងទេវតាហ្នឹងចត់តិព្រោះការក្រោតបើគេក្រោតដាក់ដៃតែបើក្រក់ក្រោតបញ្ហាទី5ហ្នឹងសៃតៈវលីហរកៈទេវតាគឺទេវតាដែលធ្វើទៅធ្វើអាការៈដែលធ្វើអាកាសត្រជាឲ្យកើតឡើង
នឹងមានមានដូចថាមានដែរដូចជាពេលខ្លះយើងមានការបួងសួងបន់ស្រន់អីហ្នឹងវាអាចដែរដូចនៅអូស្ត្រាលីថ្ងៃមុនអីហ្នឹងដែលភ្លើងឆេះហ្នឹងបើសិនជាមនុស្សយើងដែលមានសក្តីល្អច្រើនធ្វើច្រើនកាសធាតក្តៅហ្នឹងអាចសុំមានសកតិរេកមេនៃទេវតាហ្នឹងអាចបជាបានបជាឲ្យទេវតាហ្នឹងទម្លាក់ទឹកភ្លៀងក៏បានបជាឲ្យធ្វើអាកាសធាតហ្នឹងទៅតែជាវិញក៏បានដែរហ្នឹងហើយមានរឿងរ៉ាវជាច្រើនដូចសម័យមុនមុនពុទ្ធត្រាស់ដឹងទៅទៀតមានពពួកទេវតាទាំងឡាយហ្នឹងគាត់ហ្នឹងឯងក្នុងធម្មបត្តិរឿងយៈមួយទេមួយមនុស្សឯហ្នឹងក្រោយមកបានលែងមានចងពៀរនឹងគ្នាអញ្ចឹងទៅក៏ឲ្យខំធ្វើសក្តីល្អធ្វើស្រែធ្វើចំការហ្នឹងពួកទេវតាគេនិមិត្តឲ្យទៅមានទឹកភ្លៀងទឹកអីឲ្យមនុស្សធ្វើស្រែបានសុខស្រួលពួកទេវតាហ្នឹងក៏មានមានរឿងរ៉ាវពីប៉ុនទេវតាហ្នឹងជួយឲ្យមានទឹកភ្លៀងហ្នឹងក៏មានដែរគេមានតួនាទីរបស់គេអញ្ចឹងទី5នេះហៅថាសៃតវលាកទេវតាហ្នឹងទេវតាអាចធ្វើឲ្យកាសធាតុជាដល់ទី6មានឧណ្ហវលាកទេវតាតេតងទេវតាអាកាសធាតុនឹងគាត់គ្រប់គ្រងផ្នែកអាកាសធាតុធ្វើឲ្យតិចធ្វើឲ្យក្តៅអីអញ្ចឹងគាត់គ្រប់គ្រងទូទៅប៉ុន្តែមួយទៀតនោះអាសៃតៈហ្នឹងទេវតាហ្នឹងគ្រប់គ្រងតែផ្នែកតិចទេធ្វើឲ្យតែតិចតែម្យ៉ាងដល់ឧណ្ហៈគឺធ្វើអាកាសធាតុឲ្យក្តៅហ្នឹងឯងឧណ្ហៈគឺក្តៅធ្វើឲ្យក្តៅមួយធ្វើឲ្យក្តៅមួយធ្វើឲ្យតិចអញ្ចឹងដល់ទេវតាពីរហ្នឹងត្រូវគ្នាអំត្រូវគ្នាទេបញ្ហាទេវតាពីរហ្នឹងដល់ច័ន្ទមិទេវបុត្រហ្នឹងគឺសំដៅទៅលើពួកទេវតាដែលគ្រប់គ្រងព្រះច័ន្ទសូរ្យទេវបុត្រទេវតាគ្រប់គ្រងព្រះអាទិត្យហ្នឹងអញ្ចឹងព្រះអាទិត្យក្តៅទៅជាអីហ្នឹងយើងអាចអ្នកដែលមានរិទ្ធហ្នឹងអាចបជាហ្នឹងអាចបជាទេវតាកុំឲ្យព្រះអាទិត្យដើរហ្នឹងក៏អាចបានដែរនឹងគេមានការគ្រប់គ្រងផ្នែកផ្នែករបស់គេច្បាស់លាស់ទៅតាមពពួកទេវតានីមួយៗហ្នឹងថ្មផ្លិចចុចស្លាយតាមមើលសភើព្រះចិត្តណាញោមជាស្ដេចញោមមានចំណល់អីទេរឿងទេវតាហ្នឹងច្រើនណាស់ញោមបណ្ណាសូមសួរលោកចាស់គ្រូថ្ងៃមុនទៀតថ្ងៃមុនមិនញោមចង់សួរអីគេញោមបុណ្យរឿនញោមនៅក្នុងក្រុមអត់ទេញោមបុណ្យរឿនអត់នៅផងថ្ងៃមុនខ្ញុំចង់សួររឿងអីខ្ញុំទៅសេខមមិនមកអាត្មាឥឡូវអាត្មាអត់ចាំដល់ខ្ញុំចង់និយាយពីរឿងអីថ្ងៃមុនហ្នឹងមិនទៅចំពោះទេវតាបាននិយាយសរុបដីខ្លីមកទេវតានៅក្នុងចារតមហារាជការហ្នឹងវាមាន3ភូមិបងវាមានភូមិទេវតារូបទេវតាអាកាសទេវតាហ្នឹងវាយើងរួមមកណាហ្នឹងមាន3ហ្នឹងឯង
ភូមិទេវតាពួកទេវតាដែលនៅតាមឋានផ្សេងផ្សេងដូចជានៅភ្នំនៅទន្លេនៅលើដើមនៅមហាសមុទ្រនៅលើដីនៅផ្ទះតាមផ្ទះក៏មានតាមចាត់ដីក៏មាននៅតាមសាលាសាលារៀនសាលាឆោទីនឬក៏នៅតាមខ្លោងទ្វារខ្លោងទ្វារវត្តខ្លោងទ្វារផ្ទះអាចមានអាចមានអញ្ចឹងភូមិទេវតាហ្នឹងគឺទេវតាយើងយល់ពាក្យភូមិទេវតាទេវតានៅផែនដីហ្នឹងទៅតាមភូមិស្រុកអីផ្សេងផ្សេងហ្នឹងដែលគាត់រស់នៅតាមស្រុកតាមភូមិយើងក៏មានតាមខ្លោងទ្វារផ្ទះក៏មាននៅលើផ្ទះយើងក៏មានយើងហៅជានាងផ្ទះអីចឹងទៅចឹងហើយបានកិច្ចការងារមង្គលអីផ្សេងផ្សេងក្នុងពុទ្ធក្នុងខ្មែរយើងហ្នឹងតែងតែឡើងផ្ទះឡើងគេហដ្ឋានតែមុនលោកសូត្រធម៌សូត្រអីហ្នឹងដើម្បីចឹងដើម្បីបានទេវតាអីសមាទិដ្ឋិគេមកចូលនៅអីចឹងទៅណាបងតែយើងវាមិនទៀងអាស្រ័យលើការចាត់ចែងរបស់ទេវតាទាំងឡាយហើយចំណែកមហារាជទាំង4ដែលគ្រប់គ្រងនៅភ្នំសនេរុហ្នឹងមានប្រាសាទរៀងរៀងខ្លួនសម្រាប់ពួកទេវតាដតីទៀតហ្នឹងភូមិទេវតាហ្នឹងបើលោកបញ្ជាក់ក្នុងហ្នឹងថាគ្មានវិមានជាទីអំណៅរបស់ខ្លួនទេបើទេវតាអង្គណាទៅអាស្រ័យនឹងវត្តភូមិភ្នំតលេសមុទ្រហ្នឹងក៏កាន់យកទីនោះជាវិមានរបស់ខ្លួនទៅជាលក្ខណៈយើងវិមានទៅតោងខ្លោងទ្វារទៅតោងអីលក្ខណៈវិមានតែវិមានហ្នឹងអាស្រ័យនៅនឹងខ្លោងទ្វារហ្នឹងអញ្ចឹងណាបើពួកទេវតាធំធំដែលគេនៅលើទាំង4ហ្នឹងគេមានវិមានធំស្ងស្ងាយបើគេនៅដេឡៃដេឡៃអញ្ចឹងអញ្ចឹងលក្ខណៈបណ្ដឹងដើមឈើមានវិមាននៅដើមឈើហ្នឹងតែនឹងជាវិមានរបស់ខ្លួនទៅចំណែករុក្ខទេវតាមានពីរពួកគឺរុក្ខទេវតាហ្នឹងទេវតានៅដើមឈើនៅលើដើមឈើហ្នឹងគឺមានពួកដែលមានវិមាននៅដើមឈើហ្នឹងមួយនិងពួកដែលគ្មានវិមាននៅដើមឈើហ្នឹងមួយបាទអញ្ចឹងដូចមានសម្ដែងនៅក្នុងសរតិវិនិតឯកាហ្នឹងលោកបញ្ជាក់ថារុក្ខវិមានហ្នឹងសំដៅលើវិមានដែលតាំងនៅលើចុងឈើពិតមែនវិមានដែលប្រកាសឡើងនឹងចុងឈើហ្នឹងហៅថារុក្ខវិមានតាំងនៅជាប់តគ្នាចុងឈើឬក៏នៅមែកឈើហ្នឹងក៏តែមានក៏អាចជាវិមានបានតាំងនៅលើមែកឈើទូទៅហ្នឹងក៏តែមានអញ្ចឹងជាវិមាននៅតាមចុងឈើតាមមែកឈើអីចឹងតែលក្ខណៈវិមានអញ្ចឹងនឹងហៅថារុក្ខវិមានទេវតាចំណែកអាកាសទេវតាគឺសំដៅទេវតាដែលនៅក្នុងអាកាសក្នុងអាកាសហ្នឹងគឺវិមានវិមានរៀងរៀងខ្លួនដូចជាព្រះអាទិត្យព្រះច័ន្ទអីទាំងឡាយដែលទេវតានៅហ្នឹងមិនមែននៅអត់វិមានទេវិមាននៅវិមាននៅកន្លែងជាមួយនឹងព្រះច័ន្ទនិងព្រះអាទិត្យហ្នឹងចឹងទៅហ្នឹងហើយខាងក្នុងក្តីខាងក្រៅវិមានក្តីហ្នឹងគឺមានរតនៈដែលសម្រេចទៅដោយកម្មជាបច្ច័យជាកុសលកម្មហ្នឹងមានមរកតមានកែវមកដាកែវពាកែវមណីពេជ្រមាសទូសុរកាអញ្ចឹងទៅដែលសម្រេចនៅក្នុងទេវតាដែលមានវិមានអីដល់អាកាសហ្នឹងអ
ហើយណាមកយ៉ាញោមមិញញោមរកសំណួរសួរឃើញនៅអត់ឃើញទៅបាត់ដែរញោមនឹងសួរអីអបន្តទៅនិយាយពីពពួកទេវតាដែលមានចិត្តអាក្រក់ទេវតាដែលមានចិត្តអាក្រក់ហ្នឹងមាន4ប្រភេទនឹងពួកយក្ខោយក្ខិនីកន្ធពោកន្ធពីកន្ធកំផាន់ដូកំផាន់ឌីនាគោនាគីយក្ខោយក្ខីគឺសំដៅលើទេវតាប្រុសនិងទេវតាស្រីហើយយក្ខប្រុសនិងយក្ខស្រីហើយយក្ខហ្នឹងយក្ខហ្នឹងមាន2ប្រភេទទៀតណាគឺមានរាងកាយស្អាតហើយមានរស្មីហើយមានមួយប្រភេទទៀតហ្នឹងអត់ស្អាតទេមានរាងគួរខ្ពើមហើយស្ថិតនៅក្នុងការគ្រប់គ្រងរបស់ព្រះបាទកុវេរៈពួកយក្សហ្នឹងណាអញ្ចឹងវាមានពួកខ្លះហ្នឹងគាត់មានបនច្រើនអញ្ចឹងទៅរាងរៅរាងកាយរបស់គាត់ហ្នឹងស្អាតអញ្ចឹងទៅហើយចំពោះទេវតាយក្សហ្នឹងយក្សហ្នឹងក៏ប្រភេទនៃពួកទេវតាដែរហើយពេលខ្លះក៏មានសក្តីពេញចិត្តក្នុងការបៀតបៀនហ្នឹងហើយនៅសត្វណារុឲ្យក្តៅហាយហ្នឹងក៏តែមានឬក៏មានចិត្តប្រាថ្នាចង់ឲ្យសត្វណារុកើតឡើងក្នុងវិលាណាក៏និមិត្តខ្លួនជានិរិយបាលឲ្យចុះទៅកាន់ណារុទៅដាក់ទោសពួកសត្វណារុក៏តែមានដែរអញ្ចឹងពួកយក្សហ្នឹងដូចយើងអានបត្រៃវិដកថ្ងៃមុនថ្មអានពីរឿងអានពីរឿងអីពីរឿងប្រែតណាមានចរចាគ្នាជាមួយនឹងពួកយក្សណានៅមានសាកសួរពួកយក្សហ្នឹងអញ្ចឹងពួកយក្សហ្នឹងជាប្រភេទនៃទេវតាចារតមហារាជការហើយជាវិមាននិកប្រែតហ្នឹងក៏តែមានដែរហ្នឹងហើយមានការធ្វើទរណកម្មចុះទៅធ្វើទរណកម្មពួកសត្វរុអីផ្សេងផ្សេងហ្នឹងក៏ចេញមកពីពួកយក្សហ្នឹងដែរជួនកាលនិមិត្តខ្លួនជាសត្វថ្មាតហៅថាថ្មាតយក្សធំធំណាស់ហើយពួកសត្វនរុខ្លះដែលត្រូវបាបកម្មធ្ងន់ធ្ងរនឹងទៅចឹកចឹកស៊ីហ្មងញាតិខ្ញុំនិមិត្តហើយថ្មាតហ្នឹងជាថ្មាតនិមិត្តរបស់ពួកយក្សហ្នឹងឯងនិមិត្តខ្លួនមកចំពោះដែកចឹកសត្វនរុខ្លះផោះឆ្អឹងហ្នឹងស៊ីដល់ឆ្អឹងខួរក្នុងឆ្អឹងហ្នឹងទៀតចឹកក្បាលចឹកដៃចឹកជើងស៊ីដល់គូក្នុងឆ្អឹងទៀតងាប់អញ្ចឹងទៅនរុនឹងណាជាថ្មាតក៏មានជាស្អែកក្អែកក៏មានគេហៅថាក្អែកយក្សធំធំហើយចាប់ពួកសត្វនរុនឹងស៊ីខ្ទេចអញ្ចឹងទៅនរុនឹងក្តៅក៏ហាយស្រែកយំបំរះរនាលបាបកម្មនឹងមិនតាន់អស់ទេស្លាប់ទៅកើតនរុនឹងទៀតទៅហើយក្អែកនឹងណាយពួកយក្សនឹងឯងដែលពេញចិត្តអញ្ចឹងកំណើតយក្សនឹងវាមានយក្សល្អនិងយក្សមិនល្អយក្សមានកំណត់អាក្រក់ក៏មានហ្នឹងហើយមានរាងកាយគួរឲ្យខ្ពើមអញ្ចឹងហើយដែលយើងឃើញក្នុងយក្សក្នុងលខោននេះហ្នឹងគេលេងហ្នឹងវាមានអញ្ចឹងមែនតែមុខពិតហ្នឹងមិនដឹងយ៉ាងណាបើមុខយក្សក្នុងលខោនហ្នឹងអញ្ចឹងហើយយើងសន្និដ្ឋានថាអញ្ចឹងទៅមានយក្សខ្លះគាត់អាចនិមិត្តខ្លួនបានច្រើនយ៉ាងដូចនៅតាមសមុទ្រតាមអីហ្នឹងមានរឿងនាយសំពៅអីទៅសិតតែពួកយក្សគេណៃចាប់មនុស្សស៊ីហ្មងញាតិញោមក្នុងពួកយក្សហ្នឹងសិតពួកចិត្តអាក្រក់ចាប់មនុស្សខាំងទុកស៊ីសាច់មនុស្សពួកយក្សហ្នឹងនិមិត្តខ្លួនក្នុងសំពៅហ្នឹងមានរឿងព
វត្តរឿងរ៉ាវព្រះព្រំពោធិសត្វទៅចំប៉ះនគរយៈហ្នឹងចាប់ស៊ីពួកអ្នកដឹងខ្លួនតាមព្រះព្រំពោធិសត្វក៏រិចកិច្ចខ្លួនរួចទៅពួកអ្នកលងនឹងស្រីស្អាតហ្នឹងដល់យប់ឡើងយៈហ្នឹងចាប់មូកស៊ីអស់ទៅហើយមួយទៀតហ្នឹងពួកគាត់ធប់ណាគាត់ធប់ហ្នឹងអើឥឡូវហ្នឹងអស់មកនិយាយបន្តិចចាពួកគាត់ធប់ហ្នឹងសំដៅលើទេវតាដែលកាន់យកកំណើតនៅក្នុងដើមឈើហើយមានក្លិនដើមឈើដែលមានក្លិនក្រអូបហ្នឹងហើយហើយនឹងអាស្រ័យនៅទីហ្នឹងរហូតសម្បីដល់ដើមឈើហ្នឹងបាក់រលំត្រូវខ្យល់ព្យុះត្រូវបោកបក់ដួលចុះមកពួកមនុស្សកាន់យកឈើនឹងអ្នកខ្លះគេទៅកាប់ឈើនឹងធ្វើផ្ទះធ្វើកត់លោកធ្វើទូកធ្វើជាគ្រឿងសំណង់អីផ្សេងផ្សេងដើមឈើនឹងណាហ្នឹងពួកកនធប់ទេវតាហ្នឹងអត់មានដោយសារក្រណកាប់ដើមឈើហ្នឹងគាត់អត់មានកន្លែងនៅឯពួកគាត់មានជីវិមានរបស់គាត់ហើយនៅនឹងដើមឈើហ្នឹងជារឿយរឿយចឹងទៅដូច្នេះផ្ទះណាក្តីកត់ណាក្តីទូកដែលកន់ធប់នឹងអាស្រ័យនៅនឹងពេលខ្លះកន់ធប់នឹងក៏សំដែងខ្លួនប្រកាសដល់អ្នកនឹងឲ្យឃើញញាតិញោមមិនមែនសំដែងខ្លួនឲ្យប្រកាសទេហើយមានពេលខ្លះធ្វើឲ្យរំខានចឹងទៅគេខឹងណាកាលពួកនឹងឯងពួកកន់ធប់នឹងដែលមានការដូចពិខុមួយអង្គលោកទៅកាប់ដើមឈើហើយពួកទេវតាចង់សម្លាប់នឹងគឺអាចជាពពួកនៃកន់ធប់នឹងក៏អាចថាបានចឹងគេសំដែងអាការៈជាសំឡេងឲ្យភិក្ខុនឹងលើតែភិក្ខុនឹងអត់ព្រមហើយដល់ចឹងទេវតានឹងក៏ចាប់យកកូនទៅរៀកុំឲ្យឲ្យលោកឃើញទៅឲ្យកុំឲ្យលោកកាប់ឲ្យលោកទេទៅចេះទៅកាប់ចំកូនរបស់ទេវតានឹងចឹងទៅទេវតានឹងចង់សម្លាប់លោកបានទៅជួបព្រះអង្គឲ្យចឹងទៅចឹងវាមានអានឹងអាចជារុក្ខទេវតានឹងឯរុក្ខទេវតានឹងឯងអាត្មាក៏លើឧទាហរណ៍ថាវាមានពេលខ្លះជាកន្ធប់ពេលខ្លះជាមិនមែនជាកន្ធប់ជារុក្ខទេវតាធម្មតានៅតាមដើមឈើអញ្ចឹងពួកកន្ធប់នេះគឺពពួកនៃចិត្តអាក្រក់មានពេលខ្លះនៅពេលដែលយើងយកដើមឈើហ្នឹងទៅធ្វើផ្ទះសម្បែងកាប់ដោយមិនស្រួលហ្នឹងពួកចាំពួកចិត្តអាក្រក់ហ្នឹងដើមឈើហ្នឹងយកទៅណាធ្វើផ្ទះកន្លែងណាធ្វើកន្លែងណាកន្លែងណាពួកហ្នឹងអាចទៅរំខានយើងឲ្យឮសំឡេងឲ្យក្តៅខ្លួនឲ្យក្រុនក្នុងកពីហ្នឹងជាក់តែអញ្ចឹងមានពេលខ្លះយើងប្រកាប់ដើមឈើដើមអីហ្នឹងធ្វើឲ្យមនុស្សក្រុនក្រុនឈឺអញ្ចឹងទៅឲ្យទៅប៉ែទៅអីអត់ជានៅក្តៅខ្លួនស្ទីមហ្នឹងអញ្ចឹងទៅហើយធ្វើម៉េចក៏មិនជាដែរអញ្ចឹងទៅក៏មានពិធីខ្លះដែលខ្មែរយើងមានពីដើមពីដើមមកមានបួងស្រួងមានបន់ស្រន់អីជាដើមទៅដើម្បីឲ្យទេវតាហ្នឹងទៅវិញហើយពេលគេចង់ទៅឬមិនចង់ទៅរឿងរបស់គេយើងមិនដឹងទេប៉ុន្តែពេលខ្លះគេខឹងអញ្ចឹងក៏ធ្វើបណ្ដាលឲ្យអន្តរាយផ្សេងផ្សេងនៅពេលដែលយើងទៅកាប់ដើមឈើដើមអីចឹងទៅប៉ុន្តែមិនមែនបាត់វិមានទេគ្រាន់ថាគេចង់ធ្វើបាបចឹងទៅបើគេមិនចង់ធ្វើមិនបានស្រានអីទេមិនសុំអីទេវាតែគេទៅវិញរបស់គេចឹងទៅគឺការយើងកម៉ាទោសសុំទោសវិញតិចតួចខ្មែរយើងហៅលាមាត់លាកអីចឹងឧទាហរណ៍ចឹងជាដើមទៅនៃខ្មែរយើងតែវាអាចចឹងមែនណាពីការនិយាយសុំទោសសម័យទៅគេអនុគ្រោះគេចេញវិញបាត់ទៅប៉ុន្តែគ្មានណាចេះតែអង្គុយធ្វើបាបឯងគេក៏ខឹងតិចតួចអីមកតែប៉ុណ្្នឹងឯងនឹងពួកចិត្តអាក្រក់បាទអញ្ចឹងប៉ុណ្្នឹងឯងញាតិញោមនិយាយប៉ុណ្្នឹងដោយសារម៉ោងរបស់យើងលើសបន្តិចហើយញោមអញ្ច
ជាស្រ័យយើងជួបគ្នាថ្ងៃស្អែករៀនតទៀតទៅពីរឿងហ្នឹងអញ្ចឹងសំគួរដល់ទៅពេលវេលាចុងក្រោយប្រគេនជូនបងញោមទាំងអស់គ្នាសូមអនុមោទនាថ្វាយគុំលីនិងចម្រើនពរលីសិទ្ធាពុទ្ធសកសាធុកម្មកុសូមជម្រាបលានេះបងតាសូមជម្រាបលាបងបងប្អូនបងអស់ក្នុងក្រុមថាពុទ្ធសកគណៈសូមថ្វាយគុំលីលោកកាគ្រូជម្រាបលាបង